នៅក្នុងសាច់រឿងមួយនេះចាប់ផ្ដើមដំបូងយើងចាប់ផ្ដើមនិយាយពីប្រវត្តិរបស់ស្ដេចអាគមប្រចាំតំបន់ម្នាក់គាត់នេះមានឈ្មោះថាពូដាវពូដាវកាលពីមុនគាត់គឺជាព្រានព្រៃម្នាក់ដែលតែងតែចូលទៅប្រមាញ់សត្វនៅឯក្នុងដែនព្រៃក៏ប៉ុន្តែនៅក្នុងថ្ងៃមួយគាត់បានលាប្រពន្ធរបស់គាត់ចូលទៅប្រមាញ់សត្វដូចជាធម្មតាក៏ប៉ុន្តែរឿងដែលគួរឲ្យឆ្ងល់នោះគឺពូដាវបានបាត់វត្តមាននៅក្នុងព្រៃអស់រយៈពេល10ឆ្នាំគត់ឪពុកម្ដាយរបស់គាត់ព្រមទាំងប្រពន្ធរបស់គាត់ក៏បានពឹងពររកអ្នកភូមិឲ្យធ្វើដំណើរចូលទៅក្នុងព្រៃដើម្បីស្វែងរកប្តីរបស់គាត់ដែរក៏ប៉ុន្តែបន្ទាប់ពីធ្វើដំណើរចូលទៅក្នុងព្រៃស្វែងរកអស់ជាច្រើនថ្ងៃនៅតែមិនឃើញវត្តមានរបស់ពូដាវអ្នកភូមិគេក៏បានគិតថាព្រានដាវបានស្លាប់បាត់បង់ជីវិតនៅក្នុងព្រៃដោយសារធ្លាក់ពីលើជ្រោះឬក៏ពពួកសត្វខ្លាវាបានប្រហារទៅលើគាត់បាត់ទៅហើយប្រពន្ធរបស់គាត់និងឪពុកម្ដាយរបស់គាត់បាននាំគ្នាធ្វើបុណ្យឧទ្ទិសកុសលនិងគម្រប់ខួបឲ្យពូដាវផងដែរនៅរយៈពេល3ឆ្នាំកន្លងផុតទៅមិញម្លិះដែលជាប្រពន្ធរបស់ពូដាវដោយគិតថាប្តីរបស់គាត់បានស្លាប់បាត់បង់ជីវិតក្រោយមកឪពុកម្ដាយបង្កើតរបស់គាត់ក៏បានឲ្យគាត់ទទួលយកបរិសម្នាក់ទៀតយកមកធ្វើជាប្តីដោយសារតែការសម័យនោះជីវិតជាស្ត្រីមេម៉ាយគឺលំបាកណាស់តែងតែទទួលពាក្យតិចទៀនពីពពួកអ្នកជិតខាងនោះឯងក្រោយពីមីងចំបៃគាត់បានរៀបការជាមួយនឹងប្តីថ្មីរបស់គាត់មិនជាប៉ុន្មានគាត់ក៏មានកូនប្រុសម្នាក់រហូតដល់រយៈពេល10ឆ្នាំស្រាប់តែថ្ងៃមួយរឿងដែលមិននឹកស្មាននោះគឺពូដាវបានធ្វើដំណើរចេញមកពីក្នុងព្រៃពូដាវគាត់មានរូបរាងខុសប្លែកពីធម្មតាមានពុកមាត់ស្រមេញស្រមាមចំណែកឯសក់ស្ទើរតែដល់ចង្កេះនៅពេលដែលគាត់ចេញមកពីក្នុងព្រៃនោះគាត់ស្រាប់តែបានឃើញថាបរិវេណនៅក្នុងព្រៃប្រែជាខុសប្លែកពីធម្មតាគាត់នៅក្នុងព្រៃត្រឹមតែរយៈពេល10ថ្ងៃតែប៉ុណ្ណោះចុះហេតុអ្វីក៏ទីនេះប្រែប្រួលអស់រលីងអញ្ចឹងដើមឈើតូចៗប្រែក្លាយទៅជាដើមឈើធំធំពេលដែលគាត់ចូលមកដល់ស្រុកភូមិនៅពេលដែលគាត់ដើរគ្មានអ្នកណាម្នាក់បានស្គាល់ថាគាត់នេះគឺជាពូដាវនោះទេអ្នកភូមិមួយចំនួនធំបន្ទាប់ពីឃើញពូដាវបានធ្វើដំណើរចូលមកក្នុងស្រុកភូមិអ្នកខ្លះគេក៏បានគិតថាពូដាវគឺជាពួកគ្រូមន្តអាគមដែលចេញមកពីក្នុងដែនព្រៃចំណែកឯមួយចំនួនទៀតគេបានគិតថាពូដាវគឺជាមនុស្សឆ្កួតលបស្ទេធ្វើដំណើរមកពីឆ្ងាយតើអ្នកណាទៅគិតថាគាត់ជាមនុស្សល្អជាទៅបើសិនពុកមាត់ស្រមេញស្រមាមចំណែកឯសក់រតេរតាយជាពិសេសនោះគឺសម្លៀកបំពាក់របស់គាត់គឺបានពាក់ដណ្ដប់ទៅដោយស្បែកខ្លាពូដាវបន្ទាប់ពីធ្វើដំណើរចូលមកដល់ក្នុងភូមិគាត់ក៏ចាប់ផ្ដើមឈ្មោះសំដៅទៅរកផ្ទះរបស់ប្រពន្ធគាត់ក៏ប៉ុន្តែនៅពេលដែលគាត់ទៅដល់គាត់បានឃើញថាផ្ទះតូចរបស់គាត់កាលពីមុនប្រែជាផ្លាស់ប្ដូរប្រែក្លាយមកជាផ្ទះធំពីខ្នងប្រក់ក្បឿងមើលទៅស្កឹមស្កៃខ្លាំងណាស់ចំណែកឯដើមឈើតូចធំដែលដុះនៅតាមផ្លូវនោះក៏ត្រូវគេកាប់ដូររំលំ
រឿងនេះធ្វើឲ្យគាត់ឆ្ងល់សែនឆ្ងល់មិនដឹងថាមកពីមូលហេតុអ្វីនោះទេ ក្រោយពីទៅដល់មុខផ្ទះដែលខ្លួនធ្លាប់រស់នៅកាលពីមុនពូដៅបានឈរនៅពីខាងមុខរបងផ្ទះរំពេចនោះអ្នកភូមិមួយចំនួនក៏បានស្រែកប្រាប់មីងចំបៃថាចំបៃអើយមានអ្នកសច្ចាំងមិនដឹងទេមកឈរពីខាងមុខផ្ទះឯងនេះឆាប់ចេញមករំពេចនោះស្រាប់តែមានក្មេងប្រុសម្នាក់ដែលមានអាយុខ្ទង់ពី6ទៅ7ឆ្នាំក៏បានរត់មកខាងមុខផ្ទះរួចឆោយបើករបងក៏ប៉ុន្តែក៏មានបរិសម្នាក់ទៀតរត់ទៅរួចឆោយនិយាយឡើងថាកុំតន់បើករបងកូនយើងមិនដឹងថាគាត់នេះគឺជាអ្នកណាឲ្យប្រកាសនោះទេនៅពេលនោះប្តីមីងចំបៃគាត់ក៏បានសួរទៅកាន់ពូដៅថាណែលោកតាតើលោកតាធ្វើដំណើរមកពីណាហើយមកឈប់ពីខាងមុខផ្ទះខ្ញុំនេះមានកិច្ចការអ្វីដែរពូដៅស្រឡាំងកាំងខ្លាំងពេកគាត់រនឹកនិយាយអ្វីមិនចាញ់នោះទេគាត់បានត្រឹមតែប្រើខ្សែភ្នែកក្រឡេកក្រឡាប់សម្លឹងទៅកាន់បរិវេណផ្ទះតែប៉ុណ្ណោះមួយផ្លែតក្រោយមកមីងចំបៃបន្ទាប់ពីលឺសំឡេងនិយាយឆ្លើយឆ្លងគ្នាដូច្នោះគាត់ក៏ចាប់ផ្ដើមដើរមកខាងមុខផ្ទះក្រោយមកពូដៅក៏បានឃើញប្រពន្ធរបស់គាត់គាត់ក៏បានស្រែកហៅថាចំបៃអូនបងគឺដៅណាអូនចាំបងបានដែរឬទេតែមីងចំបៃប្រែជាស្រឡាំងកាំងហើយគាត់សម្លឹងទៅកាន់តាចាស់ម្នាក់នោះទាំងមានសភាពងឿងឆ្ងល់នៅពេលនោះចំបៃនាងក៏បាននិយាយថាលោកតាលោកតានិយាយអ្វីនឹងប្តីរបស់ខ្ញុំបានស្លាប់អស់រយៈពេលចូល10ឆ្នាំទៅហើយហេតុអ្វីក៏លោកតាមកនិយាយដូច្នេះតែពូដៅគាត់បានសម្លឹងទៅកាន់មុខប្រពន្ធប្រើខ្សែភ្នែកមើលទៅគួរឲ្យអាណិតនៅពេលនេះដោយសារតែរូបរាងរបស់គាត់ខុសប្លែកពីធម្មតាការពីពូដៅធ្វើដំណើរចូលទៅក្នុងព្រៃកាលពីមុននោះគឺគាត់មានអាយុខ្ទង់ប្រហែលជា24-25ឆ្នាំតែប៉ុណ្ណោះរូបរាងរបស់គាត់ស្គមកំប្រឹងក៏ប៉ុន្តែនៅពេលដែលគាត់ចេញពីក្នុងព្រៃវិញពូដៅប្រែជាមានពុកមាត់ស្រមៃស្រមាមសាច់ដុំធំធំហាក់ដូចជាមនុស្សហាត់កាយវិបកម្មឬក៏ដូចជាពួកមនុស្សដែលបានហាត់មន្តអាគមនិងហាត់វិជ្ជាគុណលើកពពួកដុំថ្មនិងសម្ភារៈធ្ងន់ធ្ងន់មីងចំបៃព្យាយាមសម្លឹងទៅកាន់តាចាស់ម្នាក់នោះអស់មួយសន្ទុះធំក្រោយមកគាត់ក៏អាចស្មានដឹងថារឿងរ៉ាវរបស់គាត់នេះថ្មីត្បិតតែខុសប្លែកពីប្តីរបស់គាត់មែនតែខ្សែភ្នែកនិងសម្ដីសម្ដៅនិយាយមើលទៅស្រដៀងនឹងប្តីរបស់គាត់ណាស់មីងចំបៃក៏សម្រេចចិត្តឲ្យប្តីរបស់គាត់បើករបងផ្ទះឲ្យតាចាស់ម្នាក់នេះចូលមកក្នុងផ្ទះក្រោយមកមីងចំបៃក៏បានសួរទៅកាន់តាចាស់នេះថាលោកតាមុននេះបន្តិចតើលោកតានិយាយអ្វីលោកតាធ្លាប់ស្គាល់ប្តីខ្ញុំមែនឬទេពូដៅចាប់ដើមសម្រក់ទឹកភ្នែកហើយគាត់បាននិយាយទៅកាន់ប្រពន្ធគាត់ថាចំបៃបងឈ្មោះដៅណាបងទើបតែធ្វើដំណើរចូលទៅក្នុងព្រៃត្រឹមតែ10ថ្ងៃតែប៉ុណ្ណោះហេតុអ្វីក៏អូនភ្លេចបងហើយចុះគេនេះគឺជាអ្នកណាមីងចំបៃខំប្រឹងផ្ទៀងខ្សែភ្នែកសម្លឹងទៅកាន់បរិសនោះឲ្យច្បាស់ក្រោយមកគាត់ក៏អាចកាត់សេចក្តីដឹងថាបរិសម្នាក់ដែលមានពុកមាត់ស្រមៃស្រមាមនេះ
គឺជាប្តីរបស់គាត់ពិតប្រាកដមែន មិញចំបៃស្រក់ទឹកភ្នែកនិងស្រែកទ្រហោយំខ្លាំងខ្លាំងក៏ប៉ុន្តែគាត់មានត្រឹមតែពាក្យសុំទោសតែប៉ុណ្ណោះបច្ចុប្បន្ននេះគាត់មានប្តីថែមទាំងមានកូនអាយុ6 7ឆ្នាំបាត់ទៅហើយព្រោះថាប្តីរបស់គាត់បានធ្វើដំណើរចូលទៅក្នុងព្រៃចាក់ចោលគាត់អស់រយៈពេលយូរឆ្នាំពេកសាក់គិតមើលទៅទាំងគេទាំងជើងតើអ្នកណាគិតថាមនុស្សដែលចូលទៅក្នុងព្រៃ4 10ឆ្នាំនោះនៅមានជីវិតទៅមកយ៉ាងទៀតកាលពីសម័យនោះសម្បូរពពួកសត្វខ្លាដំរីពស់វែកតើឲ្យយើងគិតថាគាត់នៅមានជីវិតយ៉ាងម៉េចបាននៅពេលនោះមិញចំបៃគាត់ក៏បានប្រាប់ថាក្មេងនេះគឺជាកូនរបស់គាត់ជាមួយនឹងប្តីក្រោយចំណែកឯបរិសម្នាក់នេះគឺជាប្តីរបស់គាត់នោះឯងក៏ប៉ុន្តែមនុស្សម្នាក់ម្នាក់បានប្រែជាសភាពចាស់ជាងមុនឆ្ងាយណាស់ពូដៅគាត់ក៏បាននិយាយថាចំបៃអូនហេតុអ្វីក៏អូនចាស់ខ្លាំងម្ល៉េះតើគេមិនថ្នាក់ថ្នមអូនមែនឬទេមិញចំបៃគាត់ក៏បាននិយាយថាអត់ទេបងគាត់ថ្នាក់ថ្នមនឹងស្រឡាញ់ខ្ញុំណាស់តាមពិតការវិវត្តរបស់មនុស្សគឺអញ្ចឹងឯងមានកូនមួយកូនពីរទៅហើយតើឲ្យនឹងស្អាតដូចស្រីក្រមុំចឹងម៉េចទៅបងរឿងមួយនេះកាន់តែធ្វើឲ្យពូដៅស្រពេចស្រពិលគាត់មានអារម្មណ៍ងឿងឆ្ងល់ខ្លាំងណាស់ក្រោយមកគាត់ក៏បានសួរទៅកាន់មិញចំបៃថាណែចំបៃតើឪពុកម្ដាយរបស់បងគាត់ចឹងមិនចឹងមកទៅហើយពេលនោះមិញចំបៃគាត់ក៏បាននិយាយថាចាបងឪពុកម្ដាយរបស់បងគាត់បានស្លាប់បាត់បង់ជីវិតអស់រយៈពេល5ទៅ6ឆ្នាំបាត់ទៅហើយដោយសារតែជំងឺចាស់ជរានៅក្នុងពេលនោះពូដៅចាប់ផ្ដើមមានអារម្មណ៍សោកសង្រេងគាត់កាន់តែមិនយល់អ្វីអ្វីគ្រប់ចាងហេតុអ្វីក៏ផ្លាស់ប្ដូរលឿនដូច្នេះនៅពេលនោះគាត់ក៏មិនប្រកាន់ខឹងប្រពន្ធគាត់ដែរជ្រុលបានជាស្រឡាញ់គ្នារៀបការជាមួយនឹងគ្នាទៅហើយពូដៅបានធ្វើដំណើរចេញពីក្នុងផ្ទះប្រពន្ធហាក់ដូចជាវង្វេងវង្វាន់ក្រោយមកគាត់ក៏បានដើរសួរគេទៅរកផ្ទះលោកពូរបស់គាត់បន្ទាប់ពីធ្វើដំណើរទៅដល់ផ្ទះលោកពូលោកពូរបស់គាត់មិនស្គាល់ពូដៅនោះទេតែពូដៅគាត់ព្យាយាមរៀបរាប់សាច់រឿងទាំងអស់ដែលបានធ្លាប់កើតឡើងកាលពីមុនក្រោយពីស្ដាប់សាច់រឿងនោះហើយទើបលោកពូរបស់ពូដៅបានជឿថាបរិសមានពុកមាត់ស្រមោមនេះគឺជាពូដៅពិតប្រាកដមែនក្រោយមកលោកពូរបស់ពូដៅគាត់ក៏បាននាំពូដៅចូលទៅក្នុងផ្ទះកាត់សក់កោរពុកមាត់និងសម្អាតខ្លួនឲ្យប្រែក្លាយជាមនុស្សធម្មតាដូចជាអ្នកស្រុកអ្នកភូមិវិញក៏ប៉ុន្តែបន្ទាប់ពីកាត់សក់កោរពុកមាត់ហើយអ្នកភូមិទាំងអស់គ្នាក៏បានឃើញថាពូដៅគាត់ពុំមានចាស់នោះទេពូដៅនៅតែមានរូបរាងស្អាតដោយការពីគាត់មានអាយុ24 25ឆ្នាំដោយការពីមុនអញ្ចឹងរឿងរ៉ាវមួយនោះបានធ្វើឲ្យអ្នកភូមិជ្រួចច្របល់ម្នាក់ម្នាក់បានធ្វើដំណើរទៅកាន់ផ្ទះរបស់លោកពូពូដៅដោយសារតែមានសភាពងឿងឆ្ងល់អំខួចដែលជាលោកពូរបស់ពូដៅក៏បានសួរទៅកាន់គាត់ថាណែដៅ10ឆ្នាំនេះតើឯងបាត់ខ្លួនទៅទីកន្លែងណាទៅឯងប្រាប់ជើងមកយើងដូចជាមិនចូលទេហើយចុះហេតុអ្វីក៏ឯងមានរូបរាងនៅតែក្មេងមិនព្រមចាស់តរតែសោះក
្រោយមកពុដៅគាត់ក៏បាននិយាយរៀបរាប់ថានៅពេលដែលគាត់ធ្វើដំណើរចូលទៅក្នុងព្រៃជ្រៅស្រាប់តែមានផ្សែងអ៊ូអាប់ក៏ចាប់ដាំកើតឡើងរំពេចនោះស្រាប់តែមានមនុស្សម្នាក់មានមិត្តធំហាក់ដូចជាយក្សបានដេញតាមសង្គ្រប់គាត់ពីក្រោយតែរំពេចនោះនៅពេលដែលគាត់រត់គេចពីមនុស្សដែលមានមិត្តធំនោះស្រាប់តែមានតាសច្ចាំងម្នាក់មានមុខមាត់ហាក់ដូចជាខ្លាស្ទុះមកវឹងយ៉ាងលឿនដូចជាខ្យល់ក៏សោបយកគាត់រត់ចេញពីក្នុងព្រៃនោះបាត់ទៅមួយសន្ទុះក្រោយមកស្រាប់តែពុដៅបានចូលទៅដល់កាន់ខ្ទមមួយហើយលោកគ្រូម្នាក់នោះក៏ចាប់ផ្ដើមនិយាយសន្ទនាជាមួយនឹងពុដៅសច្ចាំងមុខខ្លាក៏បានបង្ខំឲ្យពុដៅហាត់រៀនមន្តអាគមនិងវិជ្ជាសិលសាស្ត្រទាំងឡាយបន្តពីគាត់ដោយគាត់បាននិយាយថាពុដៅគឺជាមនុស្សមានឧបនិស្ស័យជាមួយនឹងគាត់តែនៅក្នុងពេលនោះពុដៅគាត់មិនព្រមហាត់រៀនមន្តអាគមអ្វីនោះទេដោយសារតែគាត់ទើបតែការថ្មីថ្មោងគាត់នឹកប្រពន្ធគាត់ខ្លាំងណាស់តែទោះជាយ៉ាងណាក៏ដោយក៏សច្ចាំងមុខខ្លានៅតែបង្ខំឲ្យពុដៅហាត់រៀនមន្តអាគមនឹងសិលសាស្ត្រពីគាត់ផងដែរនៅពេលនោះដោយសារតែប្រកែកជាមួយនឹងលោកគ្រូមុខខ្លាមិនបានម្យ៉ាងទៀតដោយសារតែមិនអាចរកផ្លូវឃើញចេញពីទីកន្លែងនោះពុដៅគាត់ក៏ព្រមហាត់រៀនមន្តអាគមជាមួយនឹងលោកគ្រូម្នាក់នោះទៅតែគាត់បានសន្យាជាមួយនឹងលោកគ្រូមុខខ្លានោះថាគាត់នៅទីនេះត្រឹមតែរយៈពេល10ថ្ងៃតែប៉ុណ្ណោះរំឡងពេល10ថ្ងៃទៅគាត់នឹងវិលត្រឡប់ទៅកាន់ស្រុកភូមិរបស់គាត់វិញហើយចំណែកឯសច្ចាំងមុខខ្លាគាត់ក៏បានយល់ព្រមចាប់តាំងពីពេលនោះមកគាត់ខិតខំព្យាយាមបង្ហាត់បង្រៀនមន្តអាគមទៅកាន់ពុដៅរយៈពេល10ថ្ងៃក៏បានឈានចូលមកដល់ក្រោយមកពុដៅគាត់ក៏បានចេះចប់រាល់សិលសាស្ត្រនិងមន្តអាគមទាំងឡាយតែរឿងដែលងឹងឆ្ងល់នោះគឺពុដៅមានអារម្មណ៍ថាពុកមាត់និងសក់របស់គាត់ហាក់ដូចជាដោះលឿនខ្លាំងណាស់ត្រឹមតែរយៈពេល10ថ្ងៃតែប៉ុណ្ណោះគាត់ប្រែក្លាយទៅជាមនុស្សប្រិយដែលមានពុកមាត់ស្រមេញស្រមាមចំណែកឯរូបរាងរបស់គាត់ក៏កាន់តែធំធាត់មានសាច់ដុំធំធំហេតុអ្វីក៏មានរឿងដូច្នេះគាត់មិនចូលនោះទេបន្ទាប់ពីគ្រប់រយៈពេល10ថ្ងៃសច្ចាំងមុខខ្លាគាត់ក៏ចាប់ផ្ដើមនាំពុដៅសំដៅមកកាន់ទីព្រៃដែលគាត់បាននាំពុដៅចេញពីទីនេះកាលពីថ្ងៃដំបូងតែនៅពេលដែលពុដៅត្រឡប់មកទីកន្លែងនេះវិញស្រាប់តែដើមឈើតូចតូចទាំងឡាយប្រែក្លាយទៅជាដើមឈើធំធំបរិវេណនៅក្នុងព្រៃប្រែជាខុសប្លែកកាលពីមុននៅទីនេះមានផ្លូវតូចមិនសូវជាមានមនុស្សធ្វើដំណើរមកដល់ក៏ប៉ុន្តែឥឡូវមានផ្លូវធំរហូតអាចបរទេសបានទៀតផងណាមួយគាត់ក៏បានឃើញស្នាមរទេសបលឡើងសោះពេញផ្លូវនេះផងដែររឿងមួយនេះធ្វើឲ្យពុដៅស្រពេចស្រពិលខ្លាំងណាស់គាត់សួរបញ្ជាក់ទៅកាន់សច្ចាំងមុខខ្លាយ៉ាងណាក៏សច្ចាំងមុខខ្លាពុំមានបកស្រាយប្រាប់គាត់ដែរនៅពេលដែលគាត់ធ្វើដំណើរចូលមកក្នុងភូមិទើបគាត់បានដឹងថាអវយវ័យគ្រប់ចាងបានផ្លាស់ប្ដូរអស់រលីងទៅហើយក្រោយពីអ្នកភូមិបានស្ដាប់ការរៀបរាប់របស់ពុដៅពួកគេបានសន្និដ្ឋានថាមើលទៅពុដៅត្រូវអ្នកខ្លាំងផ្នែកមន្តអាគមម្នាក់បាននាំគាត់ទៅកាន់ពិភពផ្សេងទើបធ្វើឲ្យគាត់នៅមានរូបរាងក្មេងសង្ហាម្យ៉ាងទៀតនោះគាត់ថែមទាំងមានមន្តអាគមខ្លាំងខ្លាពូកែទៀតផងរំពេចនោះពូខួច
ដែលត្រូវជាលោកពូរបស់ពូដៅគាត់ក៏បានសួរថាណែដៅតើអាហារដែលឯងហូបនៅកន្លែងលោកសច្ចាំងនោះគឺជាអាហារអ្វីទៅពូដៅគាត់បាននិយាយថាបាទលោកពូនោះគឺជាផ្លែឈើក៏ប៉ុន្តែមិនដឹងជាផ្លែឈើអ្វីនោះទេមានឲ្យជារសឆ្ងាញ់ណាស់ធ្វើឲ្យខ្ញុំហូបទៅមានកម្លាំងកំហែងខុសប្លែកពីធម្មតាខ្ញុំក៏មិនដឹងដែរក៏ប៉ុន្តែខ្ញុំគ្រាន់តែដឹងថាជាផ្លែឈើពេលនោះអំខួចគាត់បាននិយាយថាអើមើលទៅនោះប្រហែលជាផ្លែឈើទឹបភាកច្រើនអ្នកចេះអាគមអ្នកមានរិទ្ធគេធ្វើដំណើរទៅចុកមកពីព្រៃហាមពៀនផ្លែឈើទាំងអស់នេះអាចធ្វើឲ្យយើងមិនងាយចាស់ជាពិសេសនោះមានកម្លាំងកំហែងខុសប្លែកពីធម្មតាកាលពីសម័យមុននោះអីសីឬក៏អ្នកសច្ចាំងមានរិទ្ធគេក៏ធ្លាប់ទៅយកផ្លែឈើពីតំបន់នោះមកផងដែរចាប់តាំងពីថ្ងៃនោះមកពូដៅគាត់បានរស់នៅជាមួយនឹងអំខួចដែលត្រូវជាលោកពូរបស់គាត់ក៏ប៉ុន្តែនៅពេលដែលក្នុងភូមិមានរឿងមានរ៉ាវតែតែមានមុខរបស់ពូដៅនេះទៅកំចាត់រាល់បញ្ហាទាំងអស់នោះមិនត្រឹមតែប៉ុណ្ណោះនោះទេសំបីតែអ្នកមានរបួសធ្វើដំណើរចូលទៅក្នុងព្រៃដោយសារតែសត្វពស់វ៉ៃចឹកឬក៏មានរបួសដោយសត្វតប៉ះពាល់ជាមួយនឹងនគរឈើផ្សេងផ្សេងពួកគេមកព្យាបាលនៅក្នុងផ្ទះរបស់ពូដៅក៏បានជាសះស្បើយដែរមិនជាប៉ុន្មានក៏មានគ្រូអាគមមួយចំនួនផ្សេងទៀតមកសាក់អាគមជាមួយនឹងពូដៅក៏ប៉ុន្តែពួកគេតែតែទទួលបរាជ័យនិងធ្វើដំណើរត្រឡប់ទៅកាន់ទីកន្លែងស្រុកកំណើតរបស់ពួកគេវិញអស់រលីងទៅយូរយូរទៅគេឈ្មោះរបស់ពូដៅកាន់តែល្បីឡើងល្បីឡើងក៏ប៉ុន្តែរូបរាងរបស់គាត់ហាក់ដូចជាមិនចាស់សោះថ្មីត្បិតតែគាត់មានអាយុកាន់តែច្រើនទៅហើយតែរូបរាងរបស់គាត់នៅដដែលដូចពេលដែលធ្វើដំណើរចេញមកពីក្នុងព្រៃអញ្ចឹងមើលទៅពូដៅនេះប្រហែលជាបានហូបផ្លែឈើទឹបដូចជាអំខួចបាននិយាយហើយតែនេះវាមិនមែនពិតប្រាកដនោះទេគ្រាន់តែជាការសន្ធានរបស់អ្នកភូមិតែប៉ុណ្ណោះមនុស្សមួយចំនួនគេថាពូដៅបានហូបផ្លែឈើទឹបចំណែកឯមនុស្សមួយចំនួនទៀតគេថាពូដៅបានហាត់មន្តអាគមថែរក្សាអាយុនិងថែរក្សាវ័យរឿងនេះវាកាន់តែច្របូកច្របល់ក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយគេឈ្មោះរបស់លោកគ្រូដៅនេះកាន់តែល្បីល្បាញមួយថ្ងៃជាងមួយថ្ងៃពូដៅគាត់ក៏ឧស្សាហ៍ទៅលេងផ្ទះរបស់អតីតប្រពន្ធគាត់ដែរក៏ប៉ុន្តែគាត់ទៅលេងលក្ខណៈដូចជាអ្នករាប់អានគ្នាមិនមែនជាប្តីប្រពន្ធដោយការពីមុននោះទេតែបើយើងមើលទៅសក្តិភាពរបស់ពូដៅនិងប្រពន្ធរបស់គាត់គឺខុសគ្នាឆ្ងាយខ្លាំងណាស់ហាក់ដូចជាម្ដាយហើយនឹងកូនប្រពន្ធពូដៅមានវ័យកាន់តែចាស់ស្បែកជ្រៀតជ្រួញមុខមាត់ប្រែប្រួលចំណែកឯលោកគ្រូដៅនៅតែមានវ័យក្មេងរូបរាងសង្ហាដោយការពីមុនអញ្ចឹងនៅក្នុងថ្ងៃមួយនៅពេលដែលលោកគ្រូដៅអង្គុយក្រោមផ្ទះកំពុងតែយកដែករោភ្លើងចាបអាលីមុនអាគមទៅលើដៅអឋានមួយនៅពេលនោះគាត់ស្រាប់តែបានឃើញបរោះពីរនាក់បានធ្វើដំណើរមកឈប់ពីមុខផ្ទះរបស់គាត់ខណៈពេលនោះពូដៅគាត់ក៏បានស្រែកប្រាប់ឲ្យអ្នកទាំងពីរនាក់នោះធ្វើដំណើរចូលទៅក្នុងផ្ទះគាត់ទៅអ្នកទាំងពីរនាក់ស្លៀកពាក់ស្អាតបាតមើលទៅមិនមែនជាអ្នកក្រក្រៃអ្វីនោះទេបន្ទាប់ពីចូលទៅដល់ពួកគេក៏បានលើកដៃសំពះគ្រូដៅចំណែកឯគ្រូដៅគាត់ក៏បានលើកដៃសំពះតបវិញដែរនៅក្នុងពេលនោះ
លោកគ្រូដែរគាត់ក៏បាននិយាយឡើងថាណែអ្នកកំឡោះតើនាំគ្នាធ្វើដំណើរមកផ្ទះរបស់ខ្ញុំនេះមានកិច្ចការអ្វីពឹងពាក់មែនឬទេអ្នកកំឡោះដែលមានរូបរាងសង្ហានោះគាត់ក៏បាននិយាយឡើងថាបាទលោកគ្រូខ្ញុំបាទជាកូនរបស់ដង្ខៅក្របីថ្ងៃនេះខ្ញុំចង់ពឹងពាក់លោកគ្រូឲ្យជួនពួកខ្ញុំធ្វើដំណើរកាត់ព្រៃមួយកន្លែងដែលគេឲ្យរហស្សនាមថាព្រៃមរណៈទីកន្លែងនោះឲ្យតែមានពពួកដង្ខៅក្របីឬក៏ឈ្មោះធ្វើដំណើរចូលដល់ទីនោះពុំដែលមានអ្នកណាអាចវិលត្រឡប់ចេញវិញបាននោះទេសារនេះដោយសារតែខ្ញុំធ្វើដំណើរកាត់តាមផ្លូវនោះទើបខ្ញុំចង់ពឹងពាក់លោកគ្រូតើលោកគ្រូយល់ព្រមដែរឬទេលោកគ្រូដាវគាត់ក៏បាននិយាយទៅកាន់អ្នកកំឡោះនោះថាណែចោះការពីមុននោះតើបានអ្នកណាជូនអ្នកកំឡោះធ្វើដំណើរកាត់ព្រៃទៅដងខៅគាត់ក៏បាននិយាយឡើងថាបាទលោកគ្រូការពីមុនគឺឪពុករបស់ខ្ញុំនៅរស់គាត់តែងតែធ្វើដំណើរទៅជួញក្របីជាមួយនឹងខ្ញុំនិងកូនចៅរបស់ខ្ញុំមួយចំនួនទៀតម្យ៉ាងទៀតការពីពេលនោះសត្វក្របីក៏មានចំនួនតិចដែរខ្ទង់ប្រហែលជា 50-60 ក្បាលតែប៉ុណ្ណោះក៏ប៉ុន្តែម្ដងនេះខ្ញុំទិញបានសត្វក្របីរហូតដល់ជាង100ក្បាលខ្ញុំគឺត្រូវយកទៅលក់នៅកន្លែងថ្លៃព្រោះថាសត្វក្របីរបស់ខ្ញុំល្អល្អតែកន្លែងដែលលក់បានថ្លៃនោះគឺវាត្រូវឆ្លងកាត់ទីកន្លែងគ្រោះថ្នាក់ដូច្នេះហើយទើបខ្ញុំមកពឹងពាក់លោកគ្រូឲ្យជួយខ្ញុំលោកគ្រូដាវគាត់បានគិតមួយសន្ទុះក្រោយមកគាត់ក៏បាននិយាយថាបានខ្ញុំយល់ព្រមជូនដំណើរលោកដង្ខៅទៅចោះក៏ប៉ុន្តែចំពោះថ្លៃឈ្នួលនោះតើគិតយ៉ាងម៉េចវិញដែរទៅដង្ខៅក៏បានញញឹមក្រោយមកគាត់ក៏បាននិយាយថាមិនបាច់ព្រួយបារម្ភទេលោកគ្រូចំពោះថ្លៃឈ្នួលខ្ញុំនឹងឲ្យលោកគ្រូយ៉ាងពេញចិត្តតែម្ដងសូមលោកគ្រូកុំព្រួយបារម្ភរឿងនេះធ្វើអ្វីក្រោយមកលោកគ្រូក៏បានសួរទៅកាន់ដង្ខៅថាតើជើងធ្វើដំណើរទៅថ្ងៃណាដែរទៅដង្ខៅក៏បានឆ្លើយប្រាប់ថាបាទលោកគ្រូគឺយើងធ្វើដំណើរនៅក្នុងថ្ងៃខាងស្អែកនេះសូមលោកគ្រូរៀបចំសម្ភារៈទៅភូមិរបស់ខ្ញុំក៏នៅមិនឆ្ងាយពីទីនេះប៉ុន្មានដែរខ្ញុំបានយកសេះមករហូតដល់3ក្បាលឯណោះនៅក្នុងពេលនោះលោកគ្រូដាវគាត់ក៏បានឆ្លើយតបថាបាទអញ្ចឹងនឹងហើយយប់នេះសម្រាប់នៅផ្ទះខ្ញុំសិនចុះខ្ញុំនឹងផ្ដែផ្ដាំលោកពូរបស់ខ្ញុំឲ្យនៅមើលថែទាំផ្ទះសំបែងថ្ងៃស្អែកនេះខ្ញុំនឹងធ្វើដំណើរទៅជាមួយនឹងអ្នកទាំងពីរនៅក្នុងជប់នោះអ្នកទាំងពីរនេះបានសម្រាប់នៅផ្ទះលោកគ្រូដាវពូរឿងដែលត្រូវជាពូរបស់ដង្ខៅគាត់បានសម្លឹងលោកគ្រូដាវនេះសម្លឹងហើយសម្លឹងទៀតដោយសារតែមានការងឿងឆ្ងល់គាត់ក៏បានសួរទៅកាន់ដង្ខៅថាដង្ខៅតូចក្រៃលោកគ្រូដាវនេះគឺជាមនុស្សចាស់មានអាយុច្រើនហើយចឹងមិនក៏គាត់នៅមានរូបរាងសង្ហានៅក្មេងអញ្ចឹងខ្ញុំដូចជាមិនយល់នោះទេដង្ខៅញញឹមហើយគាត់ក៏បានឆ្លើយតបថាលោកពូខ្ញុំធ្លាប់ឮអ្នកភូមិថាគាត់នេះប្រហែលជាមានមន្តអាគមធ្វើឲ្យគាត់នៅមានអាយុក្មេងជាងវ័យហើយខ្ញុំក៏មិនដឹងរឿងរ៉ាវនេះច្បាស់ដែរតោះបើសិនជាលោកពូចង់ដឹងលោកពូទៅសួរជាមួយនឹងខ្ញុំទៅខណៈពេលដែលគ្រូដាវគាត់កំពុងតែចាយន់គេថាទៅលើផ្លែអាវុធរបស់គាត់នោះពូរឿងព្រមទាំងដង្ខៅក៏បានធ្វើដំណើរសំដៅទៅរកលោកគ្រូ
ក្រោយមកដង្ខៅគាត់ក៏បានសួរទៅកាន់លោកគ្រូថាលោកគ្រូតើឲ្យខ្ញុំអាចសួររឿងមួយទៅកាន់លោកគ្រូបានដែរឬទេពេលនោះលោកគ្រូគាត់ក៏បានឆ្លើយតបថាបាទមានរឿងអ្វីក៏សួរមកដង្ខៅគាត់ក៏បាននិយាយឡើងថាខ្ញុំឮឈ្មោះលោកគ្រូល្បីយូរឆ្នាំណាស់មកហើយក៏ប៉ុន្តែខ្ញុំគិតថាលោកគ្រូគឺជាមនុស្សចាស់តែពេលនេះបើជាបានឃើញលោកគ្រូគឺជាមនុស្សក្មេងដែលមានរូបរាងអាយុស្របាស្របាជាមួយនឹងខ្ញុំទៅវិញខ្ញុំដូចជាមិនយល់នោះទេនៅក្នុងពេលនោះលោកគ្រូគាត់ក៏បានញញឹមហើយគាត់ក៏បានរៀបរាប់រឿងរ៉ាវទាំងអស់នៅពេលដែលគាត់បាត់ខ្លួននៅក្នុងព្រៃអស់រយៈពេល10ឆ្នាំចំណែកឯរឿងនេះគាត់ក៏មិនបានដឹងពីមូលហេតុរបស់វាដែរក្រោយពីនិរិទ្ធជាមួយនឹងពូរឿងបានដឹងរឿងរ៉ាវទាំងអស់នេះពួកគេក៏ស្ញោចចសើរទៅកាន់លោកគ្រូយ៉ាងខ្លាំងលុះព្រឹកស្អែកពួកគេក៏ប្រញាប់ប្រញាល់ធ្វើដំណើរទៅកាន់ផ្ទះរបស់ដង្ខៅរិទ្ធនេះទៅបន្ទាប់ពីទៅដល់ដង្ខៅរិទ្ធគាត់ក៏ចាប់ផ្ដើមចាត់ចែងកូនចៅរបស់គាត់និងបានប្រាប់ឲ្យអ្នកនៅក្នុងផ្ទះនេះរៀបចំសម្ភារៈរួចជាស្រេចព្រោះការធ្វើដំណើរម្ដងនេះមិនមែនចិត្តនោះទេគឺធ្វើដំណើរឆ្ងាយណាស់ហើយពូគាត់ក៏ចំណាយពេលមិនក្រំប្រហែលជាមួយខែដែរទាំងទៅទាំងមកកូនចៅជាង30នាក់ពួកគេក៏ចាប់ផ្ដើមរៀបចំសម្ភារៈមានទាំងទឹកមានទាំងអង្ករមានទាំងអាហារក្រៀមមួយចំនួនទៀតឲ្យបានរួចចប់សពគ្រប់មុនពេលនឹងធ្វើដំណើរទៅថ្ងៃស្អែកនេះក្រោយមកនិរិទ្ធគេក៏បានផ្ដែផ្ដាំម្ដាយរបស់គេនិងប្អូនប្រុសរបស់គេម្នាក់ទៀតឲ្យនឹងជួយមើលថែផ្ទះសំបែងបន្ទាប់ពីគេធ្វើដំណើរចេញពីក្នុងផ្ទះមួយនេះទៅថ្ងៃស្អែកក៏បានឈានចូលមកដល់អ្នកទាំងអស់គ្នាក៏ចាប់ផ្ដើមគៀងសັດក្របីធ្វើដំណើរចេញពីក្នុងភូមិនេះក្រោយពីធ្វើដំណើរអស់រយៈពេលជាច្រើនថ្ងៃពួកគេទាំងអស់គ្នាបានជួបឧបសគ្គរាប់មិនអស់ក៏ប៉ុន្តែរាល់ការឧបសគ្គទាំងអស់នោះត្រូវដោះស្រាយដោយលោកគ្រូដាវដែលជាអ្នកមានមន្តអាគមខ្លាំងក្លាពេលខ្លះក៏មានពពួកចោរប្រៃចុះមកយាយជីក៏ប៉ុន្តែពួកវានោះមិនមែនជាដៃគូរបស់លោកគ្រូដាវនោះទេពេលខ្លះក៏មានពពួកសត្វខ្លាចូលមកអុកឡុកនៅក្នុងចំណោមរបស់សត្វក្របីតែវងសត្វក្របីទាំងអស់នោះក៏ត្រូវបានគ្រប់គ្រងដោយសារតែលោកគ្រូដាវឲ្យមានសភាពការស្រួលបួលដូចជាធម្មតាទៅវិញក្រោយពីធ្វើដំណើរដល់ពាក់កណ្ដាលថ្ងៃត្រង់ពួកអ្នកទាំងអស់គ្នានេះក៏បានធ្វើដំណើរចូលទៅដល់ព្រៃគ្រោះថ្នាក់ដែលគេឲ្យរហស្សនាមថាដែនព្រៃមរណៈនោះឯងនៅពេលនោះដង្ខៅគាត់ក៏បានសម្លឹងទៅមុខលោកគ្រូដាវហើយគាត់ក៏បានសួរថាចាំមិនដែរលោកគ្រូតើជើងអាចធ្វើដំណើរឆ្លងកាត់តាមព្រៃនេះបានដែរឬទេលោកគ្រូដាវគាត់ក៏បាននិយាយថាមិនអីនោះទេសំខាន់ឲ្យតែអ្នកទាំងអស់គ្នាស្ដាប់តាមសម្ដីខ្ញុំទៅនៅក្នុងព្រៃនេះមានអាគមចងទុកច្រើនណាស់ពោពេញទៅដោយវិញ្ញាណពួកខ្មោចព្រាយបិសាចបើសិនជាធ្វើប្រហែសនោះប្រកបជាមានគ្រោះថ្នាក់ដល់អាយុជីវិតពិតជាមិនខាននោះឡើយនៅពេលនោះពូរឿងគាត់ក៏បានសួរទៅកាន់លោកគ្រូដាវថានៅលោកគ្រូតើពួកយើងការពារយ៉ាងម៉េចទៅលោកគ្រូដាវគាត់ក៏បានឆ្លើយតបពេលដែលធ្វើដំណើរចូលទៅក្នុងព្រៃនេះមិនត្រូវប៉ះពាល់របស់ចម្លែកចម្លែកនោះទេដូចជាពពួកតុកតាឈើ
ឬក៏ជាពពួកផ្លែឈើដែលយើងមិនធ្លាប់ស្គាល់ពពួកអស់នេះអាចជាគ្រូជាអ្នកបង្កើតឡើងឬក៏មានមន្តអាគមចងទុកដែលចាំធ្វើបាបអ្នកដែលធ្វើដំណើរចូលទៅក្នុងព្រៃនេះអ្នកទាំងអស់គ្នាត្រូវតែមានការប្រុងប្រយ័ត្នមិនត្រូវបែកផ្លូវគ្នានោះទេហើយក៏មិនត្រូវធ្វើដំណើរឆ្ងាយឆ្ងាយពីគ្នាពេកដែរនៅក្បែរតំបន់ព្រៃគ្រោះថ្នាក់នេះគឺមានអ្នកភូមិគេបានធ្វើជាបន្ទះឈើរួចហើយយកខ្ជុងសរសេរនឹងគូរូបក្បាលខ្មោចដើម្បីជាសញ្ញាដល់អ្នកធ្វើដំណើរឆ្លងកាត់តាមនេះគឺពួកគេមិនឲ្យអ្នកណាធ្វើដំណើរចូលទៅកាត់ព្រៃនេះទេបើមិនអញ្ចឹងពួកគេប្រកាសជាអស់ជីវិតនៅក្នុងព្រៃពិតជាមិនខានបន្ទាប់ពីពិភាក្សាគ្នារួចពួកគាត់ក៏ចាប់ផ្ដើមធ្វើដំណើរចូលទៅក្នុងព្រៃនេះតែម្ដងធ្វើដំណើរអស់ជាងកន្លះថ្ងៃមេឃក៏ចាប់ផ្ដើមរសៀលនៅពេលនោះលោកគ្រូដាវក៏បានរកទីកន្លែងមួយសមគួរសម្រាប់ឲ្យអ្នកទាំងអស់គ្នាសម្រាកនៅក្នុងយប់នេះជាពិសេសលោកដងខៅក៏បានប្រាប់កូនចៅរបស់គាត់ឲ្យគៀងសัตว์ក្របីចូលមកដាក់ផ្ដុំគ្នារួចហើយយកខ្សែព្រាត់ចងព័ទ្ធជុំវិញធ្វើហាក់ដូចជារបងការពារកុំឲ្យសัตว์ក្របីទាំងអស់នេះវារត់បែកខ្ចែកពីគ្នាក្រោយមកអ្នកទាំងអស់គ្នាក៏ចាប់ផ្ដើមរៀបចំដាំបាយដាំទឹកហូបនៅក្នុងពេលយប់នោះទៅមួយសន្ទុះក្រោយមកស្រាប់តែបានឮសំឡេងរបស់បរិសុទ្ធម្នាក់ស្រែកឡើងខ្លាំងខ្លាំងនៅក្នុងពេលនោះគេស្រាប់តែបានឃើញថាពូរឿងមានភ្នែកពណ៌ក្រហមធ្វើដៃជ្រងេញជ្រងាងបែកពពុះមាត់ពេញតែមាត់ក្រោយមកលោកដង្ខៅក៏ចាប់ដាំរត់យកសាច់រឿងទាំងអស់នេះទៅប្រាប់ដល់លោកគ្រូដាវលោកគ្រូដាវគាត់ក៏ចាប់ដាំស្ទុះមកភ្លាមរួចឆាយបានឃើញអាការៈរបស់ពូរឿងដូចនេះគាត់ក៏បានដឹងថាពូរឿងបានត្រូវអំពើខ្មោចព្រាយហើយនៅក្នុងខ្លួនរបស់គាត់ប្រកបជាមានវិញ្ញាណខ្មោចព្រាយចូលទៅសន្ធិដ្ឋពិតជាមិនខានខណៈពេលនោះលោកគ្រូក៏បានប្រាប់ឲ្យអ្នកទាំងអស់គ្នាទៅចាប់ពូរឿងឲ្យជាប់រួចហើយសង្កត់ផ្ទប់ទៅដីក្រោយពីស្ដាប់សម្ដីរបស់លោកគ្រូពួកអ្នកទាំងអស់គ្នាក៏ចាប់ដើមស្ទុះចូលទៅចាប់ពូរឿងចំនួន 4-5 នាក់ក៏ប៉ុន្តែពួកគាត់ចាប់មិនឈ្នះនោះទេពូរឿងមានកម្លាំងខ្លាំងណាស់មិនដឹងថាមកពីមូលហេតុអ្វីឡើយរំពេចនោះលោកគ្រូដាវគាត់ក៏បានប្រាប់ថាណែអ្នកទាំងអស់គ្នាចូលទៅឲ្យច្រើនទៅពូរឿងត្រូវខ្មោចព្រាយចូលហើយដូច្នេះកម្លាំងគាត់ពិតជាខ្លាំងខ្លាខុសប្លែកពីមនុស្សធម្មតាពេលនោះទៅពួកគេដឹងរួចហើយក៏ប្រាប់មនុស្សជាច្រើនអ្នកចាប់ពូរឿងជាប់សង្កត់គាត់ផ្ទប់ទៅនឹងដីរំពេចនោះលោកគ្រូដាវក៏បានយកទឹកថ្នាំទៅបញ្ច្រកចូលទៅក្នុងមាត់របស់ពូរឿងហើយគាត់ក៏បានយកថ្នាំពណ៌ក្រហមទៅសរសៃអសរវៃម្ចាំងនៅលើថ្ងាសរបស់ពូរឿងផងដែរមួយសន្ទុះក្រោយមកពូរឿងក៏ចាប់ដាំប្រកាច់ប្រកិនហាមាត់ធំធំក្រោយមកស្រាប់តែមានផ្សែងពណ៌ខ្មៅបានហុយចេញមកពីក្នុងមាត់របស់គាត់ផ្សែងខ្មៅនោះគឺជាវិញ្ញាណរបស់ព្រះបិសាចដែលបានចូលសន្ធិដ្ឋក្នុងខ្លួនប្រាណរបស់ពុរឿងនោះឯងបន្ទាប់ពីវាចេញពីខ្លួនរបស់ពុរឿងហើយវាក៏ចាប់ដាំហោះចេញពីទីនេះបាត់ទៅបន្ទាប់ពីវិញ្ញាណបានចេញពីខ្លួនរបស់គាត់ពុរឿងបានសន្លប់បាត់បង់ស្មារតីអស់មួយសន្ទុះធំក៏ប៉ុន្តែក្រោយមកគាត់ក៏ចាប់ដាំដឹងខ្លួនឡើងដងខៅរិទ្ធក៏បានសួរទៅកាន់លោកពូរបស់គេថា
លោកពូតើលោកពូទៅធ្វើអ្វីបានជាពពួកខ្មោចព្រាយអាចចូលក្នុងខ្លួនរបស់លោកពូបាននៅពេលនោះពឺរឿងគាត់ក៏បាននិយាយឡើងថាបាទមុននេះបន្តិចខ្ញុំទៅបត់ជើងតូចនៅក្បែរកំពតព្រៃនោះក៏ប៉ុន្តែខ្ញុំស្រាប់តែបានឃើញរូបចម្លាក់ឈើវាកំពុងតែរង្គើរង្គើហើយវាហាក់ដូចជាកំពុងតែញញឹមញញែមដាក់ខ្ញុំដោយសារតែមានការសង្ស័យខ្ញុំក៏បានអើទៅមើលឲ្យចិត្តបន្តិចស្រាប់តែពេលនោះខ្ញុំក៏ចាប់ផ្ដើមបាត់បង់ស្មារតីតែម្ដងទៅក្រោយមកលោកគ្រូដៅគាត់ក៏បាននិយាយឡើងថានេះគឺជាអំពើប្រាវិញ្ញាណឲ្យទៅសន្ធិតក្នុងតុកតាឈើពពួកតុកតាទាំងអស់នេះវាអាចមកសណ្ដំក្នុងចិត្តរបស់ជើងបានហើយវាក៏អាចចូលមកសន្ធិតក្នុងខ្លួនរបស់ជើងបានដែរដោយសារតែវិញ្ញាណនៅក្នុងរូបតុកតាឈើនេះឯងក្រោយមកលោកគ្រូគាត់ក៏ចាប់ផ្ដើមនិយាយថាឥឡូវនេះខ្ញុំឲ្យរបស់ការពារខ្លះទៅចោះអ្នកទាំងអស់គ្នាត្រូវពាក់វានៅនឹងកឲ្យជាប់ក្រោយពេលនិយាយរួចលោកគ្រូដែរគាត់ក៏ចាប់ផ្ដើមយកកថាជាច្រើនហុចទៅឲ្យអ្នកឈ្មួញទាំងអស់នោះឈ្មួញក្របីបន្តពីបានខ្សែអធានរួចឆៃពួកគេក៏បានយកខ្សែអំបោះយកទៅចងប្រទាក់និងយកមកពាក់ហាក់ដូចជាខ្សែកអញ្ចឹងលោកគ្រូដៅបានប្រាប់ថារបស់ទាំងអស់នេះនឹងអាចការពារអ្នកទាំងអស់គ្នាចំពោះពពួកវិញ្ញាណខ្មោចព្រាយបិសាចបានបើសិនជាយប់នេះមិនពាក់ខ្សែកអធាននោះទេពួកជើងប្រកាសជាត្រូវពពួកខ្មោចព្រាយចូលសន្ធិតនិងសម្លាប់គ្នាឯងអស់ពិតជាមិនខាននោះទេកាលពីមុនអ្នកស្លាប់នោះប្រហែលដូចជាពួកជើងអញ្ចឹងមានពពួកខ្មោចព្រាយចូលសន្ធិតសម្លាប់គ្នាឯងរួចឆាយពួកវានិងស៊ីពួកជើងធ្វើជាចំណីតែម្ដងក្រោយពីស្ដាប់សម្ដីរបស់លោកគ្រូដៅនោះឈ្មោះក្របីទាំងអស់ក៏ចាប់ផ្ដើមកាន់តែមានអារម្មណ៍ភ័យខ្លាចឡើងតែដោយសារតែមានលោកគ្រូដៅនៅទីនេះធ្វើឲ្យពួកគេរៀងបានស្ងប់ចិត្តបន្តិចបន្ទាប់ពីនោះទៅពួកគេក៏បានយកខ្សែកដែលមានខ្សែកថាឋាននោះយកទៅពាក់រៀងរៀងខ្លួនគ្មានសេសសល់ម្នាក់នោះទេមិនត្រឹមតែប៉ុណ្ណោះលោកគ្រូដៅក៏បានប្រាប់ទៅកាន់ពួកគេថាឲ្យយកអាវុធរបស់គេដូចជាកំភ្លើងជាដើមយកមកឲ្យគាត់ដើម្បីឲ្យគាត់ប្រសិទ្ធីសូត្រសែបមន្តអាគមដាក់ពួកឈ្មួញក្របីដែលជាកូនចៅរបស់ដង្ខៅក្របីទាំងអស់ពួកគេក៏ចាប់ផ្ដើមប្រមូលកំភ្លើងរួចឆាយមកកោផ្ដុំគ្នានៅពីខាងមុខរបស់លោកគ្រូដៅលោកគ្រូដៅគាត់ក៏ចាប់ផ្ដើមប្រណមដៃបាត់ភ្នែកសូត្រសែបអាគមនិងប្រោះទឹកមន្តរបស់គាត់ទៅលើកំភ្លើងទាំងអស់ព្រមទាំងអាវុធដៅទាំងឡាយដែលពួកឈ្មួញក្របីយកមកការពារខ្លួននោះឯងក្រោយពីអាគមសូត្រសែបបានបញ្ចប់ពួកគេក៏ចាប់ផ្ដើមចែកអាវុធគ្នារៀងរៀងខ្លួននៅពេលនោះដង្ខៅក៏បាននិយាយឡើងថាយប់នេះធ្វើប្រហែលមិនបាននោះទេតំបន់នេះគឺជាតំបន់មរណៈដូច្នេះហើយពួកជើងត្រូវតែមានការប្រុងប្រយ័ត្នចែកវេនគ្នាសម្រាប់ទៅមិនអាចសម្រាប់ម្ដងទាំងអស់គ្នាបាននោះឡើយបន្ទាប់ពីពួកគេបានស្ដាប់សម្ដីរបស់ដង្ខៅរួចពួកគេក៏ចាប់ផ្ដើមចែកគ្នាពាក់កណ្ដាលម្នាក់សម្រាពាក់កណ្ដាលទៀតនាំគ្នានៅការពារនៅចំបរិវេណនេះក៏ប៉ុន្តែនៅពេលយប់ស្រាប់តែបានឮសម្លេងគួរឲ្យខ្លាចយ៉ាងច្រើនចាប់ផ្ដើមមិនលើឡើងសម្លេងទាំងអស់នោះគឺជាសម្លេងដែលពពួកខ្មោចព្រាយកំពុងតែឡងបន្លាចទៅលើពួកគេនោះមានចំនួនច្រើនណាស់សម្លេងប្រភេទណាក៏មានដែរHa ha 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 ha
ោយពីលឺសម្រែកដ៏គួរឲ្យខ្លាចមួយចំនួនកូនចៅរបស់ដង្ខៅក៏ចាប់ផ្ដើមនាំគ្នាក្រោកឡើងគ្មានណាម្នាក់ដេកលក់នោះទេរំពេចនោះពួកគេក៏បានក្រឡេកមើលជុំវិញទីកន្លែងដែលពួកគេកំពុងតែសម្រាកនៅពេលនោះស្រាប់តែបានឃើញថាពពួកខ្មោចព្រាយជាច្រើនសុទ្ធតែជាពពួកខ្មោចស៊ីសាច់ដែលជាបរិវាររបស់គ្រូមន្តគមខ្លាំងក្លានៅក្នុងដែនព្រៃនេះលោកគ្រូដៅគាត់ក៏ចាប់ផ្ដើមប្រាប់ឲ្យអ្នកទាំងអស់គ្នាយកកំភ្លើងដែលបានប្រសិទ្ធីទៅដល់មន្តគមនោះបាញ់សម្ដៅទៅរកពួកវាទៅបើសិនជាកំភ្លើងមិនបានបញ្ចុះទៅដល់អាគមនោះទេប្រហែលជាគ្មានសមត្ថភាពទៅអាចធ្វើឲ្យពពួកខ្មោចព្រៃបាននោះឡើយស្នូកំភ្លើងចាប់ផ្ដើមផ្ទុះតតគ្នាដោយសារតែពួកគេកំពុងតែបាញ់ទប់ទល់ជាមួយនឹងពពួកខ្មោចព្រៃចំណែកឯលោកគ្រូដៅគាត់បានដើរមើលជុំវិញបរិវេណនេះដោយសារតែគាត់គិតថាខ្មោចព្រៃទាំងអស់នេះគ្រាន់តែជាពពួកបរិវារកំពេកកំប៉ុកគេឲ្យមកដំបងតែប៉ុណ្ណោះក៏ប៉ុន្តែបរិវារដែលមានរិទ្ធអំណាចនោះពួកគេមិនទាន់បង្ហាញខ្លួននោះទេមួយសន្ទុះក្រោយមកកូនចៅរបស់ដងខៅក៏បានកំចាត់ពពួកខ្មោចព្រៃស៊ីសាច់នោះឲ្យរលីសាបសូន្យអស់រលីងនោះគឺដោយសារតែក្របបានបញ្ចុះទៅដោយមន្តគមបើមិនអញ្ចឹងទេនោះប្រហែលជាមិនអាចធ្វើអ្វីពួកវាបានឡើយក្រោយពីបានកំចាត់ពពួកខ្មោចព្រៃរួចពួកគាត់ជប់នោះក៏បាននាំគ្នាមកអង្គុយជុំនំគ្នានៅក្បែរបំណក់ភ្លើងមួយសន្ទុះក្រោយមកស្រាប់តែបានឃើញស្រមោចខ្មៅខ្មៅហោះរស័តដណ្ដែតក្បែរនេះពូរឿងគាត់ក៏បាននិយាយឡើងថាលោកគ្រូតើជាស្រមោចអ្វីទៅនោះលោកគ្រូដៅគាត់ក៏បានក្រឡេកភ្នែកទៅគាត់ក៏បានឃើញថានេះគឺជាគោព្រៃពណ៌ខ្មៅនៅក្បែរគោព្រៃគឺមានវិញ្ញាណរបស់ខ្មោចព្រៃបិសាចដែលតាមការពីគោព្រៃនេះតែសូមបញ្ជាក់ថាគោព្រៃនេះមិនដូចជាប្រភេទមន្តអាគមអំពើគោបាខ្មៅនោះទេភាកច្រានគោព្រៃគឺគ្រូពពួករស់នៅក្នុងព្រៃគេជាអ្នកបញ្ជាចំណែកឯពពួកគោបាខ្មៅគឺពពួកគ្រូរស់នៅក្នុងស្រុកដែលជាអ្នកចេះមន្តអាគមនោះគឺគេប្រើប្រាស់ថ្មីត្បិតតែសត្វទាំងពីរនេះមានរូបរាងប្រហាក់ប្រហែលគ្នាក៏ប៉ុន្តែវាមានអានុភាពខុសគ្នាឆ្ងាយខ្លាំងណាស់គោព្រៃគឺមានរិទ្ធអំណាចវាសម្លាប់មនុស្សហើយវាស៊ីសាច់ទៀតផងចំណែកឯគោបាខ្មៅវាត្រឹមតែជុលសម្លាប់មនុស្សតែប៉ុណ្ណោះវាពុំមានអានុភាពដូចជាពពួកគោព្រៃនោះទេរំពេចនោះលោកគ្រូដៅគាត់ក៏ចាប់ផ្ដើមកាច់មែកឈើរួចឆ ாய் ឡើងឈោនិងសូតមន្តអាគមរបស់គាត់លោកគ្រូដៅគ្រវីក្រវត់មែកឈើបណ្ដើសូតមន្តអាគមបណ្ដើចំណែកឯដងខៅនិងកូនចៅរបស់គាត់ពុំបានដឹងថាលោកគ្រូកំពុងតែធ្វើអ្វីនោះទេរំពេចនោះស្រាប់តែមានខ្យល់បោកបក់យ៉ាងខ្លាំងបរិវេណជុំវិញនោះប្រែជាមានផ្សែងងងឹតក្រោយមកពួកគាត់ក៏បានឃើញថាសត្វគោព្រីកំពុងតែរត់ទៅរត់មកហាក់ដូចជាវង្វេងនៅក្នុងព្រៃនេះចំណែកឯពពួកខ្មោចព្រៃដែលបានហោះតាមគោព្រៃនោះពួកវាក៏រកផ្លូវចេញពីទីនេះមិនឃើញដែរតាមពិតទៅនេះជាមន្តអាគមចងព្រៃរបស់លោកគ្រូដៅក្នុងព្រៃនេះគឺមានអ្នកខ្លាំងម្នាក់គេបានចងព្រៃរួចទៅហើយក៏ប៉ុន្តែលោកគ្រូដៅបានសូត្រអាគមចងព្រៃមួយជាន់ទៀតធ្វើឲ្យបរិវាររបស់លោកគ្រូនេះមិនអាចរកផ្លូវចេញពីទីនេះបានមួយសន្ទុះក្រោយមកលោកគ្រូគាត់ក៏ចាប់ផ្ដើមបើកផ្លូវមួយឲ្យគោព្រៃនិងពពួកព្រៃបិសាចវាធ្វើដំណើរចេញពីទីនេះ
នៅក្នុងពេលនោះពូរឿងគាត់ក៏បានសួរទៅកាន់លោកគ្រូថានៃលោកគ្រូហេតុអ្វីក៏លោកគ្រូមិនកំចាត់វាចោលតែម្ដងទៅចាំបាច់ដោះលែងវាធ្វើអ្វីលោកគ្រូគាត់ក៏បាននិយាយថាមិនកើតទេមិនអាចធ្វើអញ្ចឹងនោះទេនេះគឺជាទឹកដីរបស់គេយើងដោះលែងគេសិនទៅក្រែងលោកគេអនុញ្ញាតឲ្យពួកយើងធ្វើដំណើរឆ្លងកាត់តាមព្រៃនេះខ្ញុំមិនចង់មានចំនួនជាមួយនឹងពពួកគ្រូមន្តអាគមនៅក្នុងព្រៃនោះឡើយចាំមើលបើសិនជាគេមិនអនុញ្ញាតឲ្យពួកយើងទេចាំពួកយើងរកវិធីតបតល់ជាមួយនឹងគេបន្តទៀតតែខ្ញុំគិតទៅប្រហែលថាគ្រូទាំងអស់នេះមិនអនុញ្ញាតឲ្យពួកយើងធ្វើដំណើរឆ្លងកាត់តាមព្រៃនេះងាយៗនោះឡើយបន្តិចទៀតប្រកាសជាមានទំនាស់អាគមជាមួយនឹងគ្នាពិតជាមិនខាននោះទេបន្ទាប់មកលោកគ្រូដាវបានដើរនៅជាមកាមនៅក្នុងតំបន់នេះដោយគាត់ទុកឱកាសឲ្យពួកឈ្មួញក្របីបានសម្រាក់យកកម្លាំងមួយជប់នោះក៏គ្មានរឿងអ្វីកើតឡើងបន្តទៀតដែរដោយសារតែពួកគេខ្លាចអំណាចរបស់លោកគ្រូដាវពួកឈ្មួញក្របីទាំងអស់ក៏បានសម្រាក់លងលក់យ៉ាងស្រួលបន្ទាប់ពីពេលព្រឹកបានឈានចូលមកដល់ពួកគាត់ក៏ចាប់ផ្ដើមរៀបចំសម្ភារៈដើម្បីបន្តដំណើររបស់ពួកគាត់ទៅមុខទៀតក្រោយពីពួកឈ្មួញក្របីបានធ្វើដំណើរអស់ជាង1ព្រឹកពួកគាត់ក៏ចាប់ផ្ដើមចូលទៅដល់តំបន់មួយដែលជាទីកន្លែងមើលទៅហាក់ដូចជាទីកន្លែងដែលមានមនុស្សរស់នៅនៅទីនោះមានសួនច្បារមានផ្កាដាំដុះជាច្រើនជាពិសេសនោះគឺមានផ្លែឈើហូបផ្លែទៀតផងតាមពិតទៅកាលពីមុននៅតាមតំបន់នេះគឺជាផ្លូវរទេះដែលពួកឈ្មួញរទេះតែងតែធ្វើដំណើរលក់ដូរទៅវិញទៅមកមិនថាតែអ្នកជួញដូរកន្លែងផ្សេងផ្សេងនោះទេសំបីតែអ្នកនៅម្ដំម្ដំនេះកាលពីមុនក៏ពួកគាត់យកក្របីយកស្រូវអង្ករឬក៏ពោតសណ្ដែកយកទៅលក់នៅឯតំបន់ជ័យដែនដែរក៏ប៉ុន្តែមួយរយៈពេលក្រោយមកប្រហែលជាជិត10ឆ្នាំបន្ទាប់ពីកើតរឿងចម្លែកមនុស្សជាតែស្លាប់បាត់បង់ជីវិតនៅពេលដែលធ្វើដំណើរចូលក្នុងព្រៃនេះពួកគេមិនដឹងមូលហេតុអ្វីនោះទេបានជាពួកដង្ខៅឬក៏ពួកឈ្មួញឲ្យតែចូលមកដល់ព្រៃនេះតែងតែមិនឃើញវិលត្រឡប់ទៅផ្ទះសំបានវិញក្រោយមកទីកន្លែងនេះទើបគេចាត់ទុកថាជាតំបន់ដែនមរណៈដែលជាទីកន្លែងគួរឲ្យខ្លាចជាងគេហើយចាប់តាំងពីថ្ងៃនោះមកក៏គ្មានអ្នកណាហ៊ានធ្វើដំណើរកាត់តាមដែនព្រៃនេះបន្តទៀតដែរយូរយូរទៅបន្សល់ទុកត្រឹមតែផ្លូវរទេះក៏ប៉ុន្តែពុំមានឈ្មោះរទេះធ្វើដំណើរកាត់តាមផ្លូវនេះបន្ទាប់ពីពួកគាត់បានចូលទៅដល់តំបន់មួយនោះដែលមើលទៅហាក់ដូចជាទីកន្លែងសួនច្បារមានមនុស្សរស់នៅលោកគ្រូដាវគាត់ក៏បានឈប់សេះរបស់គាត់រួចហើយនិយាយទៅកាន់ដង្ខៅក្របីថាណែលោកដង្ខៅសូមប្រាប់ទៅគ្នាគ្នារបស់ជើងកុំឲ្យបេះបោចផ្លែឈើនៅតាមផ្លូវឯសោះជាពិសេសត្រូវតែប្រញាប់ប្រញាល់ធ្វើដំណើរឲ្យផុតពីទីកន្លែងនេះយើងមិនចាំបាច់សម្រាកហូបបាយនៅទីកន្លែងនេះនោះទេក្រោយមកក្រោយពីដង្ខៅបានលើសម្ដីរបស់លោកគ្រូគាត់ក៏ចាប់ដើមក្រឡេកមកក្រោយរួចហើយនិយាយទៅកាន់កូនចៅរបស់គាត់ថាណែអ្នកទាំងអស់គ្នាឆាប់ស្រូតដំណើរទៅឥឡូវនេះយើងចូលមកដល់តំបន់គ្រោះថ្នាក់ហើយពួកយើងមិនបាច់ឈប់សម្រាកដើម្បីនៅទីកន្លែងនេះទេចាំរំលងផុតម្ដងនេះចាំពួកយើងរកកន្លែងណាគួរសមដើម្បីដាំបាយដាំទឹកហូបទៅក្រោយមកពួកគេ
ក៏ចាប់ផ្ដើមបន្តដំណើរទៅមុខទៀតក៏ប៉ុន្តែដើរអស់មួយសន្ទុះធំស្រាប់តែក្លិនឈ្ងុយចាប់ផ្ដើមចេះចេញមកពីក្នុងព្រៃរំពេចនោះពួកគាត់ស្រាប់តែប្រទះឃើញកូនខ្ទមមួយមានផ្សែងហុយហុយចេញមកពូរឿងបន្តពីឃើញកូនខ្ទមនោះគាត់ក៏បាននិយាយទៅកាន់លោកដង្ខៅថាលោកដង្ខៅនោះជាកូនខ្ទមទេតាឬមួយនៅក្នុងព្រៃនេះមានមនុស្សស្នាក់នៅណែបើសិនជាអញ្ចឹងមែនយើងឈប់សម្រាកតាមបាយនៅទីកន្លែងនេះទៅខ្ញុំមើលទៅការរៀបចំតបតែងទីកន្លែងនេះមិនដូចជាទីកន្លែងគ្រោះថ្នាក់នោះទេមើលនេះមានសួនច្បារណោនៅជុំវិញខ្ទមនោះមានសត្វតែដំណាំតែម្ដងមានមន់មានទាទៀតផងលោកដង្ខៅដង្ខៅក្រោយពីស្ដាប់សម្ដីរបស់ពូរឿងហើយគាត់បានក្លែងទៅមើលមុខរបស់លោកគ្រូដាវក្រោយមកគាត់ក៏បាននិយាយឡើងថាយ៉ាងមិនដែរលោកគ្រូមើលទៅដូចជាមិនមែនកន្លែងគ្រោះថ្នាក់អ្វីនោះទេតើលោកគ្រូអនុញ្ញាតឲ្យពួកយើងសម្រាកនៅទីកន្លែងនេះអត់លោកគ្រូគាត់ក៏បានសម្លឹងទៅកាន់ខ្ទមនោះហើយគាត់មានអារម្មណ៍ថានៅតំបន់ខ្ទមនេះពោពេញទៅដោយមន្តវិជ្ជាខ្មៅយ៉ាងខ្លាំងមើលទៅទីកន្លែងនេះគ្រាន់តែការរៀបចំតបតែងដើម្បីបំផន់ផ្នែកតែប៉ុណ្ណោះលោកគ្រូបាននិយាយទៅកាន់អខៅរដ្ឋថាណែអ្នកទាំងអស់គ្នាសូមកំចាញ់ការបោកបញ្ឆោតនេះសោះនេះប្រហែលជាការតបតែងបំផន់ភ្នែកដែលតាក់ទាញអារម្មណ៍ពួកយើងឲ្យចង់នៅទីកន្លែងនេះបើសិនជាអ្នកទាំងអស់គ្នាមិនស្ដាប់ខ្ញុំនោះទេពួកយើងទាំងអស់គ្នាប្រកាសជាមានគ្រោះថ្នាក់ពិតជាមិនខាននោះឡើយតែនៅពេលនោះកូនចៅរបស់ដង្ខៅពួកគេក៏បាននិយាយព្រមព្រំគ្នាថាលោកគ្រូសូមឲ្យពួកខ្ញុំសម្រាកដាំបាយដាំទឹកហូបនៅទីកន្លែងនេះសិនទៅខ្ញុំមើលទៅទីនេះមានសួនច្បារមានខ្ទមមានសត្វចិញ្ចឹមប្រហែលជាទីកន្លែងរបស់សេចចាំងគេចូលមករស់នៅទីកន្លែងនេះតែប៉ុណ្ណោះខ្ញុំមើលទៅមិនដូចជាទីកន្លែងគ្រោះថ្នាក់អ្វីនោះទេបើសិនជាមានក្រុងឆ្អឹងខ្មោចបើសិនជាមានសាកសពរបស់សត្វព្រៃទើបជាងមើលទៅវាដូចជាទីកន្លែងគ្រោះថ្នាក់ក៏ប៉ុន្តែទីកន្លែងនេះពោពេញទៅដោយផ្កាសួនច្បារដំណាំសត្វចិញ្ចឹមមើលទៅប្រហែលជាមិនមែនទីកន្លែងគ្រោះថ្នាក់អ្វីនោះទេលោកគ្រូក្រោយមកពូរឿងគាត់ក៏បាននិយាយឡើងថាមែនហើយលោកគ្រូសូមឲ្យពួកគេសម្រាកដើម្បីដាំទឹកហូបសិនទៅថ្ងៃជ្រេទៅហើយពួកគេទាំងអស់គ្នាធ្វើដំណើរពេញមួយថ្ងៃពួកយើងទាំង3នាក់ជិះលើខ្នងសេះក៏ប៉ុន្តែគ្នាធ្វើដំណើរថ្មើរជើងដើរគៀងក្របីលិចកាត់ជើងត្បូងមិនសូវជាបានសម្រាកនោះទេខ្ញុំសូមអង្វរលោកគ្រូឲ្យពួកគេសម្រាកនៅទីកន្លែងនេះសិនទៅមើលណោះមានសត្វចិញ្ចឹមយើងអាចដោះដូរឬក៏ទិញពួកគាត់មកក្បាលពីក្បាលយកមកធ្វើម្ហូបហូបឲ្យមានកម្លាំងបន្តិចក្រោយមកលោកគ្រូដោយសារតែប្រកែកជាមួយអ្នកទាំងអស់គ្នាមិនបានគាត់ក៏បានយល់ព្រមហើយនិយាយឡើងថាណែអ្នកទាំងអស់គ្នាខ្ញុំយល់ព្រមឈប់សម្រាកឲ្យដាំបាយដាំទឹកហូបនៅទីកន្លែងនេះក៏ប៉ុន្តែត្រូវតែមានការប្រុងប្រយ័ត្នបន្តិចទីកន្លែងនេះមើលទៅការរៀបចំស្អាតបាតដូចជាឋានសួគ៌ក៏ប៉ុន្តែមិនប្រកាសថាទីនេះគឺជាឋានសួគ៌នោះទេវាអាចគ្រាន់តែជាទីឋានសួគ៌បន្លំភ្នែកវាប្រហែលជាឋាននរកទៅវិញនោះទេតាមពិតទៅពួកឈ្មោះទាំងអស់គាត់ជាប់ចិត្តជាមួយនឹងក្លិនបានហុយចេញមកពីក្នុងខ្ទមក្រោយមកដង្ខៅរិទ្ធក៏បានប្រាប់ទៅកាន់កូនចៅរបស់គាត់ទាំងអស់គ្នាឲ្យរៀបចំសម្ភារៈ
ៀងសត្វក្របីដាក់ឲ្យបានស្រួលបួលបន្ទាប់ពីនោះពួកគាត់ចាប់ផ្ដើមដាក់រទេះរួចហើយរៀបចំដងទឹកយកមកដាំបាយបរិភោគនៅក្នុងពេលនោះឯងនៅពេលដែលអ្នករទេះជាង30នាក់កំពុងទៅរៀបចំដាំបាយដាំទឹកនោះពួកគាត់បានសម្លឹងទៅកាន់ខ្ទមដែលមានក្លិនឈ្ងុយឈ្ងុយចេញមកពីក្នុងខ្ទមតែរំពេចនោះស្រាប់តែពួកគាត់បានឃើញស្រីក្រមុំ2នាក់បានអាចចេញតាមបង្អួចបន្តិចបន្តិចនិងលួចញញឹមមកដាក់ពួកគាត់បរិសម្នាក់នៅក្នុងចំណោមចំណោមរបស់ឈ្មួញក្របីគាត់ក៏បាននិយាយឡើងថាណែណែវើយឯងមើលទៅកាន់ខ្ទមនោះណោស្រីស្អាតស្អាតណាស់វើយ2នាក់នៅក្នុងព្រៃដូចនេះមិនស័ក្តិសមជាមានស្រីស្អាតនោះទេមិនដឹងថាជាកូនចៅរបស់ណាគេទេវើយបរិសម្នាក់ទៀតគេក៏បានឆ្លើយតបថាអើស្អាតលំដាប់នេះវើយបើសិនជាបានធ្វើជាប្រពន្ធវិញអញនឹងថ្នាក់ធ្នមឲ្យអស់ដៃណែឪពុកម្ដាយនាងនៅឯណាទេវើយក៏ប៉ុន្តែមើលទៅប្រហែលជាគ្មាននិស័យនោះទេក្រោយមកពួកគេក៏បន្តការរៀបចំដាំបាយដាំទឹកទៀតទៅនៅពេលនោះស្រាប់តែមានលោកជ័យម្នាក់បានដើរសំដៅមករកពួកឈ្មួញក្របីលោកជ័យនោះក៏បានសួរទៅកាន់ពួកឈ្មួញក្របីថាណែចៅចៅទាំងអស់គ្នាធ្វើដំណើរមកពីឆ្ងាយមែនឬទេតើបានមកហូបអីហូបចុកបាយដែរទៅពូរឿងគាត់ក៏បានឆ្លើយតបថាអរលោកជ័យពួកខ្ញុំគ្មានមកហូបអ្វីឆ្ងាញ់នោះទេដោយសារសត្វតាជាអ្នកធ្វើដំណើរមកពីដែនឆ្ងាយហូបបាយនៅពេលនេះគឺមានតែត្រីឆ្អើរជាមួយនឹងទឹកត្រីនិងត្រីងៀតបន្តិចបន្តួចតែប៉ុណ្ណោះណែតើសត្វមាន់នោះគឺជាសត្វមាន់ដែលលោកជ័យបានចិញ្ចឹមមែនឬទេខ្ញុំចង់គិតថាសំទិញមាន់របស់លោកជ័យពីបីក្បាលយកមកធ្វើជាម្ហូបព្រោះថាពួកខ្ញុំនេះបានធ្វើដំណើរចេញមកផ្ទះសំបែងអររយៈពេលជិត1ខែទៅហើយគ្មានសេះសល់ម្ហូបឆ្ងាញ់ឆ្ងាញ់អ្វីនោះទេក្រៅពីត្រីឆ្អើរនិងត្រីងៀតបន្តិចបន្តួចនេះលោកជ័យបន្តពីលឺសម្ដីរបស់ពូរឿងនិយាយដូច្នេះគាត់ក៏បានឆ្លើយតបទៅកាន់ពូរឿងវិញថាអមិនចាំបាច់ទៅដោអ្វីទៅចៅចៅឥឡូវនេះចាំលោកជ័យទៅប្រាប់កូនស្រីរបស់លោកជ័យឲ្យស្ងោមន់នេះនឹងធ្វើម្ហូបមួយចំនួនទៀតយកមកឲ្យអ្នកទាំងអស់គ្នាពេលនោះពូរឿងគាត់ក៏បានឆ្លើយតបថាមិនបាច់ទេលោកជ័យសូមជួយដោជាមួយនឹងប្រកាសមកក៏ប៉ុន្តែបើសិនទីកន្លែងនេះមិនត្រូវការលុយកាក់ខ្ញុំនឹងអាចយកអង្គរយកទៅដោជាមួយនឹងលោកជ័យបានតែលោកជ័យគាត់ក៏បានឆ្លើយតបថាមិនអីទេចៅនៅទីកន្លែងនេះមានសត្វចិញ្ចឹមច្រើនណាស់ខ្ញុំមករស់នៅទីកន្លែងនេះតាំងពីកូនស្រីរបស់ខ្ញុំនៅតូចតូចម្ល៉េះពួកយើងចិញ្ចឹមសត្វកាក់កបណាស់ហើយពួកយើងក៏មិនត្រូវការបរិភោគជារៀងរាល់ថ្ងៃដែរពេលខ្លះក៏បានហូបបន្លែពេលខ្លះក៏បានហូបសាច់ហើយជាច្រើនឆ្នាំមកហើយដែលមិនធ្លាប់បានឃើញមនុស្សម្នាធ្វើដំណើរចូលមកដល់ទីនេះឥឡូវទុកតាពួកខ្ញុំជប់លៀងទៅឲ្យអ្នកទាំងអស់គ្នាចុះណែកុំខ្លាចចិត្តខ្លាចថ្លើមអីខ្ញុំទៅប្រាប់កូនស្រីរបស់ខ្ញុំឲ្យពួកនាងធ្វើម្ហូបឲ្យអ្នកទាំងអស់គ្នាក្រោយពីនិយាយរួចយាយចាស់ក៏ចាប់ដាំដាចេញពីទីកន្លែងនេះរួចហើយសំដៅទៅកាន់ខ្ទមរបស់គាត់ខណៈពេលនោះកូនចៅរបស់នខៅទាំងអស់ពួកគេចាប់ដាំញញឹមញញែមរួចហើយនិយាយឡើងថា
ណែពួកយើងថ្ងៃនេះប្រហែលជាលែងបានស៊ីត្រីឆ្អើរត្រីងៀតទៀតហើយថ្ងៃនេះប្រកាសជាបានម្ហូបឆ្ងាញ់ពិតជាមិនខាននោះទេណែប្រហែលជាមានមន់ស្ងោទៀតវើយតែនៅពេលនោះលោកគ្រូដៅក៏បាននិយាយទៅកាន់អ្នករទេះទាំងអស់គ្នាថាណែអ្នកទាំងអស់គ្នាមិនត្រូវបរិភោគម្ហូបចំណីដែលលោកយាយចាស់នេះឲ្យទេនៅក្នុងព្រៃដូច្នេះអ្នកទាំងអស់គ្នាសាក់កឹតមើលទៅតើមានមនុស្សឯណាមករស់នៅក្នុងព្រៃដែលជាទីកន្លែងសម្បូរខ្មោចព្រាយជាពិសេសនោះគឺចិញ្ចឹមសត្វផ្សេងៗទៀតផងតើអ្នកទាំងអស់គ្នាមានគិតទេការបិយប់មិញនេះយើងជួបជាមួយនឹងអ្វីខ្លះហើយនៅពេលនេះស្រាប់តែមានកូនខ្ទមមានស្រីក្រមុំស្អាតស្អាតហើយសត្វតែជាមនុស្សស្រីទៀតតើគេរស់នៅក្នុងព្រៃនេះដោយរបៀបណាជឿខ្ញុំទៅកុំបរិភោគម្ហូបចំណីទាំងអស់នេះក្រែងលោកវាមានគ្រោះថ្នាក់ដល់ខ្លួនអ្នកទាំងអស់គ្នាតែនៅពេលនោះពូរឿងគាត់ក៏បាននិយាយថាអោលោកគ្រូអើយឲ្យគ្នាហូបបន្តិចទៅមើលទៅវាមិនមែនជាទីកន្លែងគ្រោះថ្នាក់អ្វីទេយាយចាស់នេះពិតជាមនុស្សពិតប្រាកដមែនអំបញ្ញមិញនេះខ្ញុំបានឃើញស្រមោលរបស់គាត់បើសិនមិនមែនជាមនុស្សនោះទេតើមានស្រមោលមកពីណាទៅណែចំណែកឯទីកន្លែងនេះពោពេញទៅដោយក្លិនផ្កាក្រអូបភាយខ្ញុំគិតថាគាត់ប្រហែលជាអ្នករស់នៅក្នុងដែនព្រៃនេះពិតប្រាកដមែនតោះឥឡូវបើអ្នកណាមិនជឿធ្វើដំណើរទៅកាន់ខ្ទមគាត់ជាមួយនឹងខ្ញុំទៅបើសិនជាទីកន្លែងកខ្វក់នោះប្រកាសជាមានឃើញឆ្អឹងខ្មោចនិងសាក់សពរបស់សត្វព្រៃហើយក្រោយពីពូរឿងគាត់បាននិយាយរួចស្រាប់តែមានមនុស្ស2-3នាក់ដែលជាកូនចៅរបស់លោកដង្ខៅពួកគេក៏ចាប់ផ្ដើមដើរតាមក្រោយពូរឿងសំដៅទៅកាន់ខ្ទមនោះតែពេលដែលពួកគាត់ដើរចូលទៅដល់ស្រាប់តែក្រអូបក្លិនផ្កាភីភីជាពិសេសនោះបានឃើញស្រីក្រមុំស្អាតស្អាតពីរនាក់កំពុងតែដាំស្លោមើលទៅទំនងខ្លាំងណាស់មានទាំងសម្លោស្លោចេញមកពីសាច់ជ្រូកព្រៃមានទាំងមាន់ស្ងោដែលពួកគេកំពុងតែរៀបចំអ្នកទាំងអស់គ្នាលេបទឹកមាត់ក្អឹកក្អឹកទាំងសម្រស់ទាំងម្ហូបទាំងក្លិនដែលបានជះចេញមកពីក្នុងខ្ទមតាក់ទាញចិត្តរបស់ពួកគេខ្លាំងណាស់ពូរឿងបានសួរទៅកាន់ស្រីក្រមុំនោះថាណែនាងតើបានម្ហូបអ្វីទៅដូចជាឈ្ងុយខ្លាំងណាស់ស្រីស្រីទាំងពីរអ្នកនោះក៏បានឆ្លើយតបទៅកាន់ពូរឿងថាចាបងគឺខ្ញុំបានសម្លម្ជូរគ្រឿងសាច់ជ្រូកព្រៃព្រមទាំងមាន់ស្ងោរអ្នកម្ដាយរបស់ខ្ញុំគាត់បានឲ្យខ្ញុំរៀបចំទៅឲ្យពួកបងទាំងអស់គ្នាពូរឿងបន្ទាប់ពីឃើញស្រីក្រមុំហៅគាត់បងបងពេញមាត់ដូច្នោះគាត់ក៏បាននិយាយថាណែមិនបាច់ហៅបងទេខ្ញុំមានអាយុរៀងច្រើនបន្តិចទៅហើយហើយយ៉ាងនេះដូចវាមិនសមសោះនាងទាំងពីរអ្នកនោះក៏បាននិយាយមកកាន់ពូរឿងថាចាបងប៉ុណ្េះមានចាស់អ្វីខ្ញុំស្រឡាញ់មនុស្សចំណាស់នេះមួយជីវិតខ្ញុំមិនចង់បានប្រុសក្មេងនោះទេបានត្រឹមមនុស្សចាស់ជំនុំជំនុំរបស់បងនេះគឺខ្ញុំត្រូវការពេកទៅហើយដោយសារឪពុកម្ដាយខ្ញុំក៏បាននិយាយថាមនុស្សចាស់លបាក់នេះគាត់ចេះថ្នមថែនិងចេះមើលថែពួកយើងឲ្យរស់នៅមានក្តីសុខសាន្តពាក្យពេចន៍សម្ដីរបស់នាងហាក់ដូចជាឲ្យដៃទៅកាន់អ្នកដែលបានធ្វើដំណើរសំដៅទៅកាន់ខ្ទមរបស់នាងនៅពេលនោះពូរឿងគាត់ក៏ក្រហមមុខបន្តិចហើយគាត់បាននិយាយថា
ណែខ្ញុំក៏នៅកំឡោះពោះម៉ាយអរិយៈពេលច្រើនឆ្នាំមកហើយដែរក៏ប៉ុន្តែគ្មានស្រីណាគេស្រឡាញ់ខ្ញុំនោះទេដែរបើសិនជាបានមនុស្សស្រីស្អាតមកធ្វើជាប្រពន្ធចេះដាំស្លដូច្នេះទៀតមួយជីវិតខ្ញុំនេះស្លាប់ទៅក្បាត់ភ្នែកចិត្តទៅហើយក្រោយមកនាងក្រមុំទាំងពីរនាក់ក៏បានញញឹមញញែមសម្លឹងមុខគ្នាហើយពួកនាងក៏បានសម្លឹងទៅកាន់ពូរឿងជាមួយនឹងអ្នកធ្វើដំណើរទៅ4អ្នកផ្សេងទៀតរំពេចនោះស្រីក្រមុំនាងក៏បាននិយាយថាណែបើមិនចូលទាស់ទេសូមអ្នកទាំងអស់គ្នាសម្រាប់នៅទីកន្លែងនេះមិនជប់ទៅព្រោះថាពួកខ្ញុំកំរោះបានឃើញមនុស្សប្រុសខ្លាំងណាស់ឃើញរាល់ថ្ងៃនេះគឺមានតែម្ដាយរបស់ខ្ញុំនិងពីរអ្នកបងប្អូនតែប៉ុណ្ណោះខ្ញុំចង់ពិភាក្សាលេខបន្តិចបន្តួចជាមួយនឹងអ្នកទាំងអស់គ្នាសូមអ្នកទាំងអស់គ្នាកុំតន់ធ្វើដំណើរចេញពីទីនេះអីខ្ញុំសូមអង្វរពាក្យពេចន៍សម្ដីដល់ផ្អែមល្ហែមហាក់ដូចជាកំពុងតែតាក់ទាញទៅដល់ចិត្តអ្នកទាំងអស់គ្នានេះមិនអាចឲ្យពួកគាត់ធ្វើដំណើរចេញពីខ្ទមនេះបានក្រោយមកពូរឿងគាត់ក៏បាននិយាយទៅកាន់គ្នាគ្នាគាត់បួនអ្នកទៀតតែបានធ្វើដំណើរមកជាមួយនឹងគ្នានៅពេលនោះពូរឿងគាត់ក៏បាននិយាយថាយ៉ាងម៉េចដែរតើពួកឯងទាំងអស់គ្នាចង់ធ្វើដំណើរចេញពីទីកន្លែងនេះដែរឬទេពេលនោះពួកគេក៏បានឆ្លើយថាលោកពូតើអ្នកណាចង់ចេញពីទីនេះទៅបើមានហូបឆ្ងាញ់មានស្រីស្អាតនិយាយយ៉ាងផ្អែមល្ហែមដូច្នេះខ្ញុំមិនដាច់ចិត្តទេលោកពូក្រោយមកពូរឿងក៏បាននិយាយថាអើបើសិនជាអញ្ចឹងពួកឯងត្រូវធ្វើពតជាឈឺហើយសុំលោកដង្ខៅសម្រាប់នៅទីនេះមកជប់ទៅចាំថ្ងៃស្អែកចាំពួកយើងបន្តដំណើរទៅមុខទៀតវាក៏មិនយឺតយ៉ាវប៉ុន្មានដែរត្រឹមតែកន្លះថ្ងៃនោះក្រោយមកអ្នកទាំង5អ្នកនេះក៏ចាប់ដាំសហការគ្នាហើយពួកគេក៏បានលាក្រុមមុំក្រុមមុំទាំង2អ្នកដើរសំដៅទៅកាន់ចំណងចំណោមរបស់គ្នាគេវិញក្រោយមកដង្ខៅរិទ្ធក៏បានសួរទៅកាន់ពូរឿងនិងអ្នកទាំង4អ្នកផ្សេងទៀតថាយ៉ាងម៉េចដែរសក្តិភាពនៅក្នុងខ្ទមនៅពេលនោះពូរឿងគាត់ក៏បានឆ្លើយតបថាលោកដង្ខៅអើយហាក់ដូចជាឋានសួគ៌នៅឋានកណ្ដាលអញ្ចឹងក្លិនផ្កាក្រអូបចេះភាយភាយក្លិនឈ្ងុយនៃសម្លក៏បានចេះមកប៉ះជាមួយនឹងច្រមុះពួកយើងដែរជាពិសេសនោះគឺសម្ដីតាក់ទាញដល់ផ្អែមល្ហែមនិងរូបសម្រស់របស់ស្រីក្រមុំទាំងពីរនាក់នេះធ្វើឲ្យខ្ញុំមិនចង់ធ្វើដំណើរចេញពីទីកន្លែងនេះទេលោកដង្ខៅមួយសន្ទុះក្រោយមកពួកក្រុមឈ្មោះក្របីទាំងអស់ពួកគាត់ក៏ចាប់ផ្ដើមរៀបចំដោះបាយដោះទឹករំពេចនោះស្រីក្រមុំទាំងពីរនាក់ស្អាតស្អាតក៏ចាប់ផ្ដើមលើកម្ហូបចំណីយកទៅឲ្យអ្នកទាំងអស់គ្នាផងដែរក្លិនមាន់ស្ងោរឈ្ងុយឈ្ងុយនិងក្លិនម្ហូបសម្លម្ជូរគ្រឿងសាច់ជ្រូកព្រៃមើលទៅអ្នកទាំងអស់គ្នានេះប្រហែលជាបានឆ្ងាញ់មាត់ហើយនៅពេលនោះពូរឿងគាត់ក៏បានលើកមាន់ស្ងោរមួយយកទៅឲ្យដង្ខៅជាមួយនឹងលោកគ្រូដាវតែលោកគ្រូដាវគាត់ក៏បាននិយាយឡើងថាអត់ទេលោកពូយកទៅហូបចោះមើលទៅគ្នារបស់យើងប្រហែលជាឃ្លានខ្លាំងម្យ៉ាងទៀតពួកយើងសត្វតែជាអ្នកជាសេះនោះទេតែពួកគេជាអ្នកថ្មើរជើងយកទៅឲ្យពួកគេចោះខ្ញុំហូបតែត្រីឆ្អើរជាមួយនឹងត្រីងៀតនឹងក៏បានដែរនៅពេលនោះលោកដង្ខៅរិទ្ធស្ទើរតែនឹងលោកដៃទៅហែកចុកភ្លើងមាន់មួយចំហៀងក៏ប៉ុន្តែលោកគ្រូដៅបានប្រាប់ទៅកាន់ដង្ខៅរិទ្ធថាណែលោកដង្ខៅស្ដាប់ខ្ញុំចោះ
កុំប៉ះពាល់ជាមួយនឹងម្ហូបទាំងអស់នេះបើសិនជាលោកនខៅមិនចង់ស្ដាយក្រោយនៅពេលក្រោយលោកជឿជាក់លើខ្ញុំដែរឬអត់ដងខៅរិតក៏បានសំឡឹងទៅកាន់មុខលោកគ្រូហើយគាត់បាននិយាយថាបានខ្ញុំជឿជាក់លើលោកគ្រូខ្ញុំមិនប៉ះជាមួយនឹងម្ហូបទាំងអស់នេះទេក្រោយមកលោកគ្រូដៅជាមួយនឹងលោកខៅរិតគាត់ក៏បាននាំគ្នាហូបបាយជាមួយនឹងត្រីឆ្អើរទឹកត្រីដែលពួកគាត់រៀបចំមកពីផ្ទះចំណែកឯកូនចៅរបស់លោកដង្ខៅពួកគេក៏ចាប់ផ្ដើមនាំគ្នាហូបសម្លម្ជូរគ្រឿងសាច់ជ្រូកព្រៃនិងមាន់ស្ងោរដែលស្រីក្រមុំយកមកឲ្យពួកគេទៅម្នាក់ម្នាក់សប្បាយចិត្តខ្លាំងណាស់ដោយសារតែបានហូបម្ហូបឆ្ងាញ់ម្ចាំងទៀតស្រីក្រមុំទាំងពីរនាក់ក៏នៅក្បែរក្បែរនេះញញឹមញញែមទៅកាន់ពួកគេផងដែរក្រោយពីហូបបាយមួយសន្ទុះលោកគ្រូដៅក៏ចាប់ផ្ដើមប្រាប់ទៅកាន់ដង្ខៅឲ្យគ្នាគ្នារបស់ពួកគេរៀបចំសម្ភារៈដើម្បីធ្វើដំណើរបន្តទៅមុខទៀតក៏ប៉ុន្តែនៅពេលនោះស្រាប់តែមានម្នាក់ចាប់ផ្ដើមឈឺប្រកាច់ប្រកិននៅពេលនោះពូរឿងគាត់ក៏បាននិយាយទៅកាន់លោកដង្ខៅថាលោកដង្ខៅគ្នាយើងម្នាក់ឈឺហើយយើងកុំតន់បន្តដំណើរទៅមុខទៀតអីនៅពេលនោះដង្ខៅបាននិយាយថាអត់ទេលោកពូលើកគាត់ទៅដាក់លើរទេះទៅប្រញាប់ធ្វើដំណើរចេញពីទីនេះប្រហែលទីនេះគឺជាទីកន្លែងគ្រោះថ្នាក់តែរំពេចនោះស្រាប់តែមានម្នាក់ទៀតឈឺហើយក៏ស្រាប់តែមានម្នាក់ទៀតប្រកាច់តតគ្នាតាមពិតទៅពួកគេនោះគឺឈឺថ្កាត់ដោយសារតែមិនចង់ចាញ់ពីទីកន្លែងនេះព្រោះតែឃើញម្ហូបឆ្ងាញ់និងសម្រស់របស់ស្រីក្រមុំទាំងពីរនាក់នៅក្នុងខ្ទមនោះឯងពេលនោះដង្ខៅគាត់ក៏បាននិយាយឡើងថាលោកគ្រូតើធ្វើយ៉ាងម៉េចទៅបើសិនជាគ្នាយើងឈឺប្រកាច់តតគ្នាដូច្នេះតើមកពីម្ហូបនោះមែនឬទេតើលោកគ្រូគាត់ក៏បាននិយាយថាមិនមែនទេប្រហែលជាមិនមែនមកពីម្ហូបនោះឡើយខ្ញុំមើលទៅមុខមាត់របស់ពួកគេប្រហែលជាគ្មានឈឺអ្វីធ្ងន់នោះទេតែនៅពេលនោះពូរឿងបាននិយាយថាលោកគ្រូខ្ញុំគិតថាពួកគេប្រហែលជាចាញ់ទឹកចាញ់ដីយើងសម្រាប់នៅទីកន្លែងនេះមកជប់ទៅលោកគ្រូក្រោយមកដង្ខៅគាត់ក៏បានជួយនិយាយហើយរំពេចនោះលោកគ្រូដៅគាត់ក៏បាននិយាយឡើងថាណែអ្នកទាំងអស់គ្នាស្ដាប់សម្ដីរបស់ខ្ញុំមិនថាពេលនេះអ្នកទាំងអស់គ្នាឈឺពុតប្រកបឬក៏ធ្វើពុតឈឺនោះទេក៏ប៉ុន្តែខ្ញុំនិយាយថាបើសិនជាសម្រាប់នៅទីនេះបើមានគ្រោះថ្នាក់ចឹងមិនចឹងណាខ្ញុំមិនទទួលខុសត្រូវនោះទេនេះគឺដោយសារតែអ្នកទាំងអស់គ្នាមិនស្ដាប់តាមសម្ដីរបស់ខ្ញុំបើចង់សម្រាកនោះគឺសម្រាកចុះខ្ញុំក៏មិនថាអ្វីដែរបន្ទាប់ពីនេះពួកគេក៏បានដៃរួចហើយលោកដង្ខៅក៏បានប្រាប់ទៅកាន់គ្នាគ្នារបស់ពួកគេឲ្យសម្រាកទៅហើយក៏បានដាំទឹកថ្នាំមួយចំនួនយកទៅឲ្យអ្នកឈឺប្រកាច់នោះផឹកផងដែរតែតាមការពិតទៅពួកគេមិនបានឈឺអ្វីនោះទេដោយសារតែពួកគេទាំងអស់នេះមិនចង់ធ្វើដំណើរបន្តទៅមុខទៀតគឺចង់នៅហូបម្ហូបឆ្ងាញ់នៅទីកន្លែងនេះនិងចង់សម្រាកមួយជប់ដើម្បីតាក់តងជាមួយនឹងស្រីក្រមុំពីរនាក់ដែលជាកូនចៅរបស់លោកយាយចាស់នោះឯងក្រោយមកពូរឿងគាត់ក៏បានទៅប្រាប់ស្រីក្រមុំទាំងពីរនាក់ដែលកំពុងតែអង្គុយនៅក្នុងខ្ទមលោកពូក៏បាននិយាយឡើងថាណែនាងថ្ងៃនេះពួកខ្ញុំគឺនៅសម្រាប់នៅទីកន្លែងនេះមិនជប់
តើអាចជួយជាមហូបចំណីឬក៏បាយទឹកខ្លះបានដែរឬទេខ្ញុំនឹងដោះដូរអ្វីផ្សេងទៀតឲ្យតែអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាចង់បានអ្វីដែររំពេចនោះយាយចាស់ក៏បាននិយាយឡើងថាអ្នកចៅមិនចាំបាច់អ្វីនោះទេសម្រាប់នៅទីកន្លែងនេះទុកថាមកជួយរនៅជាមួយនឹងពួកខ្ញុំទៅពួកខ្ញុំខានស្គាល់ភាពអ៊ូអរជូណាស់ហើយណែកូនកូនអាយរៀបចំហូបអាហារឲ្យបងបងទៅពួកគាត់សម្រាប់នៅទីកន្លែងនេះមកជប់ហើយឲ្យលឿនឡើងសម្ដីរបស់យាយចាស់ក៏ដូចជាចាក់បណ្ដោយធ្វើឲ្យពួកអ្នកទាំងអស់គ្នានេះកាន់តែទុកចិត្តក្រោយមកកូនស្រីរបស់គាត់ក៏ចាប់ដើមរៀបចំហូបចំណីនិងសម្លសម្លុកទុកឲ្យអ្នករទេះនេះនៅពេលល្ងាចបន្ថែមទៀតនៅពេលល្ងាចពួកអ្នករទេះគ្រាន់តែដាំបាយក្រោយមកពួកគេក៏បានសម្លសម្លុកពីលោកជ័យនេះរួចហើយយកទៅបរិភោគរួចមួយពេលទៀតនៅពេលល្ងាចនោះនៅពេលដែលពួកគាត់កំពុងតែហូបបាយហូបទឹកស្រីក្រមុំបានទៅអង្គុយក្បែរអ្នកទាំង4នាក់ជាមួយនឹងពូរឿងនាងចេះតែកេះគៀវនិយាយតិចតួចមិនដឹងថាពូអ្នកទាំងអស់គ្នានោះខ្សាប់ពីរឿងអ្វីនោះទេក្រោយពីហូបបាយហូបទឹករួចពួកគាត់ក៏ចាប់ដើមរៀបចំសម្ភារៈយកទៅដាក់ឲ្យបានស្រួលបួរនៅពេលនោះដងខៅក៏បាននិយាយទៅកាន់លោកគ្រូថាលោកគ្រូតើពួកយើងរៀបចំទីកន្លែងណាសម្រាប់ទៅលោកគ្រូដៅក៏បាននិយាយថាណែពួកយើងសម្រាប់ឲ្យឆ្ងាយពីខ្ទមនេះបន្តិចទៅកុំនៅជិតខ្ទមខ្លាំងពេកព្រោះខ្ញុំហាក់ដូចជាមិនទុកចិត្តតតែសោះយប់នេះពួកយើងបែកចែកគ្នាពាក់កណ្ដាលទៅសម្រាប់ខាងនោះសัตว์ក្របីចំណែកពាក់កណ្ដាលទៀតមកសម្រាប់យាមខាងនេះយើងត្រូវបែកចែកជាពីរពួកជប់នេះបើសិនជាមានរឿងរ៉ាវអ្វីមិនស្រួលសូមប្រញាប់ឲ្យសញ្ញាទៅខ្ញុំសម្រាប់នៅក្បែរក្បាលនេះនោះទេក្រោយមកលោកគ្រូដៅគាត់ក៏បាននាំលោកលង្ខៅទៅពិភាក្សាគ្នាអស់មួយសន្ទុះដើម្បីទៅសម្រាប់ឲ្យឆ្ងាយពីអ្នករទេះនេះខ្ទង់ប្រហែលជា30ទៅ40ម៉ែត្រដោយសារតែពួកគាត់បានដឹងថាយប់នេះសេចស្រីប្រកាសជាចេញមកប្រោកប្រាជជាមួយនឹងប្រុសប្រុសទាំងអស់នេះពួកគាត់ប្រកាសជាថ្លង់សម្រាប់មនុស្សឡើយដូច្នេះហើយទៅពួកគាត់ទាំងពីរនាក់ទៅបានរកទីកន្លែងផ្សេងទៀតដែលនៅឆ្ងាយពីទីកន្លែងក្របីខ្ទង់ប្រហែលជា30 40ម៉ែត្រនោះឯងដើម្បីសម្រាប់ឲ្យបានស្រួលក្រោយមកពេលយប់ជ្រៅក៏កាន់តែឈានចូលមកដល់ស្រីក្រមុំទាំងពីរនាក់បានចេញមកអង្គុយប្រោកប្រាជដោយមានពន្លឺភ្លើងចង្កៀងភ្លឺផ្លំផ្លំចំណែកឯកំឡោះកំឡោះនិងមនុស្សចាស់ចាស់ដែលជាកូនចៅរបស់លោកដង្ខៅដោយសារតែធ្វើដំណើរចេញពីស្រុកភូមិយូរណាស់មកហើយកំរោបានឃើញមុខស្រីក្រមុំស្អាតស្អាតដូចនេះណាពួកគាត់បាននាំគ្នាអង្គុយប្រោកប្រាជបណ្ដាសំឡឹងទៅកាន់មុខស្រីក្រមុំនោះបណ្ដាចំណែកឯពួកនាងនិយាយហាក់ដូចជាឲ្យដៃតាក់ទាញទៅកាន់ពួកឈ្មួញក្របីទាំងអស់នេះណាលុះដល់រៀងយប់ជ្រៅបន្តិចពួកនាងក៏ចាប់ដើមឲ្យសញ្ញាទៅកាន់អ្នកក្របីទាំងអស់គ្នាហើយនាងក៏បានចូលទៅសម្រាក់ក្នុងខ្ទមរបស់នាងវិញទៅដល់ពាក់កណ្ដាលជប់មនុស្សក៏ចាប់ដើមដេកលង់លក់អស់ស្រាប់តែស្រីក្រមុំទាំងពីរនាក់នេះនាងក៏ចាប់ដើមធ្វើដំណើរទៅកាន់បរោះពីរនាក់បរោះពីរនាក់នោះគឺក្នុងចំណោមមនុស្សទាំង5នាក់ដែលបានធ្វើដំណើរសំដៅទៅរកខ្ទមនាងកាលពីថ្ងៃមិញនោះឯងក្រោយមកពួកនាងក៏ចាប់ដាំតកេះពួកគេទាំងពីរនាក់ឲ្យធ្វើដំណើរទៅតាមនាងឯអ្នកទាំងពីរនាក់នោះគេសប្បាយចិត្តណាស់ដោយគិតថានឹងបានរួមរស់ជាមួយនឹងពួកនាងហើយពួកនាងបាននាំអ្នកទាំងពីរនាក់នោះដើរកាន់តែឆ្ងាយពីទីកន្លែងនេះ
ក្រោយមកពួកគេក៏ចាប់ផ្ដើមទៅអោបថើបគ្នារំពេចនោះស្រាប់តែពួកនាងទាំងពីរនាក់ក៏បានបង្ហាញនៅចង្កូមនោះស្រួចស្រួចខំកញ្ចឹងករបស់អ្នកទាំងពីរនាក់នេះចញ្ជក់យកឈាមខ្សោះអស់ពីខ្លួនហើយក៏ចាប់ផ្ដើមអស់សាកសពពួកគេទាំងពីរយកទៅដាក់នៅក្បែរកំពូលព្រៃមួយក្រាន់តែពួកនាងអស់សាកសពទៅដល់ភ្លាមស្រាប់តែយាយចាស់និងតាចាស់ដែលមានភ្នែកសសរូបកាយរលេះរលួយក៏ចាប់ផ្ដើមហក់មកសង្គ្រប់និងហែកស៊ីសាកសពគ្រឿងក្នុងរបស់អ្នកទាំងពីរនេះអស់រលីងទៅយាយចាស់នេះគឺជាយាយចាស់ដែលបានឃើញកាលពីថ្ងៃនោះឯងហើយបារោះម្នាក់ទៀតនោះគឺជាប្តីរបស់គាត់ពួកគេនេះមានរូបរាងរលេះរលួយភ្នែកសសមើលទៅគួរឲ្យខ្លាចខ្លាំងណាស់ក្រោយមកយាយចាស់ក៏បាននិយាយថាណែកូនម៉ែខាត់បានហូបម្ហូបឆ្ងាញ់យ៉ាងនេះយូរណាស់មកហើយឯងឆាប់ទៅយកម្ហូបនេះបន្ថែមទៀតមកប៉ុន្តែពុកនឹងម៉ែហូបមិនក្រាន់នោះទេក្រោយមកនៅពេលនោះពួកនាងទាំងពីរនាក់ក៏ចាប់បានធ្វើដំណើរសំដៅទៅរកពួកឈ្មួញក្របីនិងហៅគេពីរនាក់បន្ថែមមកទៀតរំពេចនោះបន្ទាប់ពីពួកនាងដើរទៅដល់អ្នកទាំងពីរនាក់នោះហាក់ដូចជាបានដឹងសញ្ញាគ្នាបាននៅអង្គុយចាំនាងនោះរួចបាត់ទៅហើយនៅពេលនោះពូរឿងគាត់ក៏បានបើកភ្នែកតិចតិចសម្លឹងទៅកាន់អ្នកទាំងពីរនោះដែរដោយពូរឿងគាត់បានគិតថាបន្តិចទៀតនេះប្រកបជាដល់វេនរបស់គាត់ហើយក្រោយមកនាងក្រមុំទាំងពីរនាក់ក៏ចាប់ដាមនាំឈ្មួញក្របីពីរនាក់ទៀតដើរសំដៅទៅកាន់កន្លែងនោះដែរតែពូរឿងទ្រាំមិនបាននោះទេគាត់ក៏បានដើរលបលបទៅតាមអ្នកទាំង4នាក់នេះពីខាងក្រោយក្រោយពីធ្វើដំណើរឆ្ងាយពីទីកន្លែងនេះបន្តិចស្រាប់តែពួកនាងក៏ចាប់ផ្ដើមទៅអប់រិតជាមួយនឹងបរិសទាំងពីរនាក់នោះមើលទៅពួកគេកំពុងតែសប្បាយនឹងស្រេបស្រាពូរឿងបានសម្លឹងចេញពីកំពូលព្រៃមួយក្រោយមកគាត់ស្រាប់តែបានឃើញថានាងទាំងពីរនាក់នោះចាប់ផ្ដើមដោះចង្កូមចេញមកស្រួចស្រួចខំទំលុកបំពង់ករួចឆោចជញ្ជក់ឈាមអ្នកទាំងពីរនាក់នោះបាត់អស់ទៅមិនត្រឹមតែប៉ុណ្ណោះនាងបានអស់សាកសពសម្ដៅចូលទៅកាន់កំពូលព្រៃមួយពូរឿងដែលកំពុងតែមានអារម្មណ៍ល្អអំបញ្ញមិញស្រាប់តែគាត់ចាប់ដើមភ័យស្រឡាំងកាំងនិយាយអ្វីក៏និយាយលែងចេញពេលនោះពូក៏ចាប់ដើមរត់សម្ដៅទៅរកលោកដង្ខៅហើយក៏បានប្រាប់សាច់រឿងទាំងអស់នេះទៅកាន់លោកគ្រូដាវផងដែរដង្ខៅបាននិយាយថាលោកគ្រូតើយើងធ្វើយ៉ាងម៉េចទៅតើពួកគេនេះគឺជាអ្វីអពិតប្រកបពេលនោះលោកគ្រូដាវគាត់ក៏បាននិយាយថាកុំអាឆើឆាវពួកយើងទៅបន្លំដេកនៅទីកន្លែងនោះទៅបន្តិចទៀតគេប្រកាសនឹងមករកមនុស្សបន្ថែមទៀតព្រោះថាពួកនេះនឹងសម្លាប់យើងរហូតទាល់តែអស់រំពេចនោះលោកគ្រូដាវជាមួយនឹងលោកដង្ខៅក៏បានតែដេកក្បែរនោះមួយសន្ទុះក្រោយមកពួកនាងក៏ចាប់ផ្ដើមមកកេះគៀវហើយលោកដង្ខៅជាមួយនឹងលោកគ្រូដាវឲ្យធ្វើដំណើរទៅតាមនាងនៅពេលដែលពួកនាងកំពុងទៅដើរពីខាងមុខលោកគ្រូដាវគាត់ក៏ចាប់ដាំយកខ្សែក្របីសូត្រប្រសិទ្ធិមន្តគមរួចហើយបោះទៅតាក់កលើពួកនាងទាំងពីរបន្ទាប់ពីត្រូវខ្សែអគមដែលបានប៉ះទៅលើខ្លួនរបស់នាងស្រីទាំងពីរអ្នកនោះក៏ចាប់ដាំប្រកាច់ប្រកិនរួចហើយបើកភ្នែកលៀនធំធំនៅពេលនោះរូបរាងដ៏ស្រស់ស្អាតរបស់នាងក៏ប្រែក្លាយទៅជារលេះរលួយមានភ្នែកលៀនសសជាពិសេសនោះដៃជើងរាងខ្វែងខ្វង់
ដោះក្រចកវែងវែងគួរឲ្យខ្លាចសម្រាយរបស់នាងបានធ្វើឲ្យផ្អើលឈ្មោះក្របីទាំងអស់ដែលកំពុងតែដេកលងលក់ក្រោយមកពួកគេក៏បានរត់សម្ដៅមកទីកន្លែងនេះពួកឈ្មោះក៏បានឃើញថានេះហើយគឺជាស្រីស្អាតដែលពួកគេបានឃើញកាលពីថ្ងៃនោះឯងតាមពិតទៅគឺជាកូនចៅរបស់ថ្មប់នាងបានប្រែរូបរាងទៅជារលះរលួយគួរឲ្យខ្លាចក្រំតែឃើញរូបរាងរបស់ពួកនាងទៅពីរនាក់នេះធ្វើឲ្យពួកឈ្មោះទាំងអស់នឹកឃើញទៅដល់មហូបដែលពួកគេបានហូបកាលពីថ្ងៃមិញរំពេចនោះស្រាប់តែលោកគ្រូគាត់ក៏ចាប់ផ្ដើមទាញកំបិតពីដើមរួចហើយសូត្រប្រសិទ្ធីស្ទុះចូលទៅចាក់សម្លាប់នាងទាំងពីរនាក់នេះឲ្យស្លាប់នៅក្នុងពេលនោះសម្រាយរបស់នាងខ្លាំងខ្លាំងបានធ្វើឲ្យលឺទៅដល់ឪពុកម្ដាយរបស់នាងចំណែកឯខ្លួនរបស់ពួកនាងនោះត្រូវឆេះដោយសារតែកំបិតអាគមតាចាស់និងយាយចាស់បន្ទាប់ពីលឺសម្លេងកូនស្រីស្រែកពួកគេក៏ប្រញាប់ប្រញាល់ធ្វើដំណើរមកដល់ទីកន្លែងនេះបន្ទាប់ពីឃើញកូនស្រីកំពុងតែឆេះដោយសារតែភ្លើងអាគមតាចាស់នោះខឹងសម្បាណាស់ចាប់ផ្ដើមលើកដៃប្រណម្យរួចហើយសូត្រមន្តអាគមហៅគោព្រាយព្រមទាំងពពួកខ្មោចព្រាយបិសាចដែលគាត់បានចិញ្ចឹមទុកនៅទីនេះគោព្រាយចាប់ផ្ដើមឈ្មោះដំណើរមកកាន់ទីនេះភ្លាមភ្លាមតែលោកគ្រូក៏ចាប់ផ្ដើមលុកចូលទៅថងជាមរបស់គាត់ដូចគ្នាគាត់បានស្រាយក្រណាត់ក្រហមទាញយកកុមារខ្មៅខ្មៅ 4-5 នាក់រួចហើយសូត្រប្រសិទ្ធីមន្តអាគមបោះទៅលើដីក្មេងទាំងអស់នោះក៏ចាប់ផ្ដើមធំឡើងរួចហើយស្ទុះឡើងទៅលើសត្វក្របីយកក្រចករបស់វាខ្វាច់ខ្វាយទៅលើខ្លួនរបស់សត្វក្របីនោះក្របីព្រៃនិងគោព្រៃมันអាចទប់ទល់ជាមួយនឹងក្មេងនេះបានថ្មីត្បិតតែវាមានចំនួន 2-3 ក្បាលក៏ដោយចំណែកឯពពួកវិញ្ញាណខ្មោចព្រៃបិសាចក៏ត្រូវលោកគ្រូនេះប្រាមមន្តអាគមរបស់គាត់កំចាត់កំចាយពួកវាឲ្យរលាយចេញពីទីនេះផងដែរសត្វគោនិងសត្វក្របីចំនួន 4-5 ក្បាលសត្វតាជាសត្វដែលមានមហន្តរិទ្ធតែពួកវាបែរជាខ្លាចដោយសារតែក្មេងៗដែលមានសម្បល់ខ្មៅខ្មៅជាច្រើនអ្នកនោះឡើងទៅលើខ្លួនរបស់វាប្រើក្រចកដ៏មុតស្រួចបែកសាច់របស់វាចេញមកទាំងដុំទាំងដុំក្រោយមកគោព្រាយនិងក្របីព្រាយក៏ចាប់ផ្ដើមរត់ចេញពីទីនេះយ៉ាងរហ័សរហួនតែទោះជាយ៉ាងណាក៏ក្មេងៗដែលជាកុមារខ្មៅរបស់លោកគ្រូដាវនោះនៅតែប្រតិប្រតោងឡើងជិះទៅលើខ្នងរបស់ពួកវាខ្វាច់សាច់របស់ពួកវារហូតរត់ចេញពីទីនេះហើយនៅតែមិនលើកលែងឲ្យទៀតតាចាស់នោះចាប់ផ្ដើមលើកដៃប្រណម្យបន្ថែមទៀតហើយសូត្រមន្តគាថារំពេចនោះស្រាប់តែពពួកខ្មោចឆៅដែលជាខ្មោចមានស័ក្តិសពដូចជាពពួកខ្មោចធម្មតានោះក៏ចាប់ផ្ដើមដើរមកដល់ពួកខ្មោចឆៅទាំងអស់នេះវាមើលទៅមានរូបរាងហាក់ដូចជាមនុស្សជាងដែរក៏ប៉ុន្តែកាយវិការនឹងដំណើររបស់ពួកវាហាក់ដូចជាយឺតខ្លាំងណាស់ក៏ប៉ុន្តែវាមានចំនួនច្រើនមើលទៅពួកខ្មោចឆៅទាំងអស់នេះសត្វតាជាសាក់សពដែលពួកថ្មប់បានសម្លាប់ស៊ីគ្រឿងក្នុងនោះឯងក្រោយមកវារសាសាក់សពដោយប្រើវិជាខ្មៅងងឹតរបស់វាទុកប្រើប្រាស់ពពួកសាក់សពនេះធ្វើជាខ្មោចឆៅដើម្បីសម្លាប់ទៅដល់មនុស្សធ្វើដំណើរចូលមកដល់ទីនេះរំពេចនោះលោកគ្រូក៏ចាប់ដាំលោកចូលទៅថងជាម្ដងទៀតទាញយកទៅហ៊ានឈើរបស់គាត់ដែលបានរុំទៅដោយក្រណាត់យន់ពណ៌ក្រហមតាមពិតទៅរបស់ទាំងអស់នេះបើគ្មានការចាំបាច់ពួកគាត់នឹងប្រាណនោះទេដោយសារតែពួកវាសត្វតាជារបស់ដែលមានឫទ្ធិអំណាចខ្លាំងពូកែលោកគ្រូត្រូវតែរុំវាទុកក្នុងយន់
ពណ៌ក្រហមមួយនេះបើសិនជាគាត់មិនរុំទុកនៅក្នុងក្រណាត់យន្តនោះទេខ្លាចពេលណាដែលគាត់ប្រហែសដើរលូនក្រោមស្នូឬក៏ដើរលូនក្រោមប្រត់ក្របីនោះបណ្ដាអីរបស់ទាំងអស់នេះវាសាបតែបើសិនជាលោកគ្រូបានរុំក្រណាត់យន្តពណ៌ក្រហមទៅលើពួកវាហើយពួកវាមិនអាចសាបរលាបបាននោះទេដោយសារតែមានអាគមពត់នៅពីខាងលើរំពេចនោះលោកគ្រូក៏ចាប់ផ្ដើមប្រើមនុស្សឈើដែលជាទាហានមើលទៅដូចជាពួកសម័យបុរាណក្រោយពីបោះទៅលើដីវាក៏ចាប់ផ្ដើមប្រែក្លាយជាទាហានធំធំរួចហើយក៏បានចូលទៅប្រយុទ្ធជាមួយនឹងពពួកខ្មោចឆៅដែលជាគ្រងសាក់សពទាំងអស់នោះទាហានឈើរបស់លោកគ្រូពិតជាខ្លាំងក្លាមែនទែនដោយសារតែពួកវាត្រូវជាមួយនឹងក្រចកខ្មោចឆៅនឹងត្រូវជាមួយនឹងចង្កូមហើយតែវាមិនចេះស្លាប់វាយក៏មិនចេះហត់ទីបំផុតពួកទាហានឈើក៏បានសម្លាប់ទៅកាន់ពពួកខ្មោចឆៅអស់រលីងតែម្ដងរំពេចនោះកុមារខ្មៅរបស់លោកគ្រូក៏ចាប់ផ្ដើមនាំគ្នាត្រឡប់មកវិញគោព្រៀងនិងក្របីព្រៀងត្រូវវិនិច្ឆ័យសាបសូន្យបាត់ទៅហើយដោយសារតែអានុភាពរបស់កុមារខ្មៅនេះនៅក្នុងពេលនោះតាចាស់ជាមួយនឹងយាយចាស់ក៏ចាប់ផ្ដើមប្រែរូបរាងដោះកន្ទុយហាក់ដូចជាសត្វពស់លោកគ្រូដាវគាត់ក៏ចាប់ផ្ដើមសូត្រអាគមទាញដាវអធានដែលជាដាវប្រចាំខ្លួនរបស់គាត់ដើម្បីចូលទៅប្រយុទ្ធតបតល់ជាមួយនឹងពីរអ្នកប្តីប្រពន្ធនេះពួកគេនេះមនុស្សក៏មិនប្រកបព្រាយខ្មោចក៏មិនប្រកបមើលទៅប្រហែលជាមនុស្សពាក់កណ្ដាព្រាយបិសាចពាក់កណ្ដានោះឯងលោកគ្រូក៏ចាប់ផ្ដើមបញ្ជាដាវរបស់គាត់ឲ្យហោះទៅចាក់ទម្លុះខ្លួនរបស់អ្នកទាំងពីរនេះស្ទើរតែសោះខ្លួនចំណែកឯពួកវាព្យាយាមប្រាកន្ទុយរបស់វាទៅប្រយុទ្ធតបតល់ជាមួយនឹងលោកគ្រូដែរតែលោកគ្រូមិនបានចូលទៅចិត្តនោះទេគាត់បានត្រឹមតែបញ្ជាផ្លែដាវពីចម្ងាយឲ្យហោះទៅហោះមកផ្លែដាវអធានបានចាក់ទម្លុះខ្លួនរបស់ព្រាយនេះឡើងសោះរួចឆៅក៏ធ្វើឲ្យវាស្លាប់នៅក្នុងពេលនោះឯងទីបំផុតថ្មប់ដែលមានពាក់កណ្ដាលជាខ្មោចព្រាយបិសាចនេះក៏បានស្លាប់មួយគ្រួសារនៅក្នុងជប់តែមួយអ្នកទាំងអស់គ្នាភ័យញ័រដៃញ័រជើងសំបីតែសម្លឹងទៅកាន់មុខយាយចាស់និងតាចាស់នេះក៏ពួកគេមិនហ៊ានសម្លឹងដែររំពេចនោះពូរឿងគាត់ក៏បានសួរទៅកាន់លោកគ្រូថាលោកគ្រូតើពួកគេគឺជាអ្វីឲ្យប្រកបទៅដូចមនុស្សខ្លះដូចបិសាចខ្លះលោកគ្រូគាត់ក៏បាននិយាយថាតាមពិតទៅពួកគេនេះគឺជាមនុស្សទេក៏ប៉ុន្តែហាត់រៀនមន្តអាគមខ្លាំងខ្លារហូតបានប្រែក្លាយទៅជាពពួកបិសាចមួយកំណាត់នេះឯងនេះហើយមុនវាជាងងឹតគ្មានចម្រងចម្រើនទៅដល់ខ្លួននោះទេទីបំផុតបានធ្វើឲ្យពួកគេខ្លាចជាខ្មោចព្រាបិសាចមួយគ្រួសារនេះទៅខណៈពេលនោះស្រាប់តែមានអ្នកនិយាយឡើងថាណែលោកដង្ខៅគ្នាយើងបាត់បួនអ្នកទៅហើយមិនដឹងជាបាត់ទៅណានោះទេពូរឿងគាត់ក៏ចាប់ដើមនឹកឃើញថាគ្នាពួកគាត់បានដើរសំដៅទៅតាមនាងបិសាចនេះនៅពេលដែលគាត់ដើរតាមពីក្រោយក្រោយមកពូរឿងក៏បាននាំអ្នកទាំងអស់គ្នាសំដៅទៅទីកន្លែងដែលនាងបិសាចនេះបានសម្លាប់គ្នារបស់គាត់ក្រោយមកឈ្មោះទាំងអស់ក៏ចាប់ដើមធ្វើដំណើរទៅតាមពូរឿងរំពេចនោះស្រាប់តែគាត់បានឃើញថាគ្នារបស់ពួកគាត់បានប្រែក្លាយទៅជាសាក់សពហើយសាក់សពរបស់ពួកគេត្រូវយាយចាស់នេះបានស៊ីស្ទើរតែអស់សាច់ពណ៌សាច់ទ្រូងគ្រឿងក្នុងគឺត្រូវអស់រលីងតែម្ដង
ចំណែកឯនៅក្បែរនោះគឺមានកំណត់ឆ្អឹងខ្មោចស្ទើរតែត្រឹមចង្កេះមិនដឹងថាឆ្អឹងខ្មោចដែលមកពីណាខ្លះនោះទេតាមពិតទៅប្រវត្តិមួយគ្រួសារនេះពួកគាត់គឺជាគ្រូថ្មប់ទាំងប្តីប្រពន្ធបន្ទាប់ពីគាត់បានធ្វើឲ្យរឿងរ៉ាវនៅក្នុងភូមិកើតឡើងចម្លែកចម្លែកជាពិសេសនោះគឺសម្លាប់សត្វស៊ីសាច់អ្នកភូមិនៅក្នុងតំបន់ពួកគេក៏ចាប់ផ្ដើមបណ្ដេញគ្រូទាំងពីរអ្នកនេះឲ្យធ្វើដំណើរចេញមកពីក្នុងភូមិទៅដោយពួកគេប្រួយបារម្ភថាខ្លាចប្តីប្រពន្ធថ្មប់នេះសម្លាប់ទៅដល់ក្រុមគ្រួសាររបស់ពួកគាត់កាលនោះកូនកូនរបស់ពួកគាត់គឺនៅក្មេងក្មេងគឺជានាងស្រីពីរអ្នកស្រស់ស្អាតដែលពួកគេបានឃើញកាលពីក្បាលល្ងាចនឹងឯងបន្ទាប់ពីមកដល់ទីនេះលោកគ្រូទាំងពីរអ្នកប្តីប្រពន្ធនេះក៏ចាប់ផ្ដើមឲ្យកូនរបស់គាត់ហាត់រៀននិមន្តអាគមមួយជើងងឹតដូចគ្នាដើម្បីមានអាយុវែងដើម្បីនៅរងចាំទីនេះសម្រាប់មនុស្សដែលអ្នកធ្វើដំណើរកាត់តាមព្រៃនេះការសម្រាប់មនុស្សនេះមិនដបងគ្រាន់តែជាកំហឹងនោះទេក៏ប៉ុន្តែយូរទៅពួកគាត់ស្រាប់តែញៀនជាមួយនឹងសាច់មនុស្សហើយក៏ចាប់ផ្ដើមប្រព្រឹត្តរឿងនេះជាបន្តបន្ទាប់យូរយូរទៅអ្នកដែលស្លាប់ក៏ត្រូវពួកគាត់យកឆ្អឹងមកចោលទីកន្លែងនេះខ្លះគាត់ក៏បានយកសាកសពពួកគេទៅបញ្ចុះទៅដោយមន្តអាគមខ្មៅដើម្បីទុកធ្វើជាខ្មោចឆៅមកចាំសម្លាប់អ្នកដែលធ្វើដំណើរតាមផ្លូវនេះនោះឯងក្រោយពីថ្មប់នេះបានស្លាប់អ្វីៗនៅក្នុងព្រៃក៏ប្រែជាសាបរលាបពពួកវិញ្ញាណខ្មោចព្រៃបិសាញក៏ចាប់ដើមហោរសត្វអណ្ដើកទៅទីកន្លែងផ្សេងផ្សេងដោយគ្មានមន្តអាគមចងពួកវាទុកនៅទីកន្លែងនេះទៀតឡើយនៅពេលនោះពូរឿងគាត់ក៏បានសួរទៅកាន់លោកគ្រូដៅថាលោកគ្រូហើយចុះបើសិនជាពួកគេគឺជាខ្មោចព្រាយបិសាចដូច្នេះតើអាហារដែលយើងហូបកាលពេលល្ងាចមិញនោះគឺជាអ្វីទៅពេលនោះលោកគ្រូដៅគាត់ក៏បាននិយាយថាអ្វីដែលអ្នកទាំងអស់គ្នាបានហូបកាលពីថ្ងៃមិញនោះគ្រាន់តែជារបស់បំផន់ភ្នែកតែប៉ុណ្ណោះតាមពិតទៅវាគឺជាសាច់របស់សាកសពដែលបានស្អុយរលួយនៅក្នុងដែនព្រៃនេះឯងវាមិនមែនជាសាច់មន់សាច់ជ្រូកព្រៃអ្វីនោះទេនៅពេលនោះកូនចៅរបស់ដង្ខៅនិងពូរឿងគាត់ក៏បាននិយាយឡើងថាលោកគ្រូបើសិនជាឃើញយ៉ាងនេះហើយមិនដេចក៏លោកគ្រូមិនប្រាប់ពួកខ្ញុំឲ្យពួកខ្ញុំហូបរបស់ទាំងអស់នេះអើយនៅក្នុងពោះសត្វតែសាកសពរបស់ខ្មោចតើឲ្យពួកយើងធ្វើយ៉ាងម៉េចទៅលោកគ្រូដៅគាត់ក៏បាននិយាយថាអ្នកទាំងអស់គ្នានិយាយថាម៉េចកាលពីថ្ងៃមិញនេះខ្ញុំបានប្រាប់ហើយថាកុំឲ្យហូបរបស់ទាំងអស់នេះតែអ្នកទាំងអស់គ្នាឆ្ងាញ់ណាស់សត្វតែមន់ស្ងោសត្វតែសាច់ជ្រូកព្រៃហូបត្រីឆ្អើរហូបត្រីងៀតហូបមិនបាននោះទេបានរបស់ឆ្ងាញ់ទៅមានកម្លាំងតែឥឡូវនេះបើជាមកបន្ទោសខ្ញុំបានប្រាប់ហើយទេតើក្រោយមកពួកគេទាំងអស់គ្នាក៏គ្មានពាក្យអ្វីតបជាមួយនឹងលោកគ្រូដៅដែរលោកគ្រូដៅបានប្រាប់ឲ្យពួកគេរៀបចំទីកន្លែងនេះដើម្បីសម្រាប់ឲ្យបានស្រួលបួសសាជាថ្មីតែពួកអ្នកទាំងអស់គ្នានោះពួកគាត់សុំលោកគ្រូដៅធ្វើដំណើរទាំងជប់ដោយសារតែពួកគាត់មិនចង់សម្រាប់នៅទីកន្លែងនេះបន្តទៀតនោះទេលោកគ្រូដៅបាននិយាយថាយ៉ាងម៉េចក្រែងថ្ងៃមិញនេះមានអ្នកធ្វើពុតជាឈឺចង់សម្រាប់នៅទីនេះហើយចោះឲ្យលើខ្លាចអ្វីសម្រាប់បន្តទៀតទៅនេះហើយលទ្ធផលដែលមិនស្ដាប់ខ្ញុំបើសិនជាស្ដាប់ខ្ញុំធ្វើដំណើរចេញពីទីនេះឲ្យផុតប្រកាសជាគ្មានអ្នកស្លាប់4អ្នកនោះទេហើយពួកអ្នកទាំងអស់គ្នាក៏មិនបានហូបសាកសពស្អុយរលួយដែរតែអ្នកទាំងអស់គ្នាគ្មានអ្នកណាជឿសម្ដីខ្ញុំទេសុកចិត្តធ្វើពុតជាឈឺ
ដើម្បីចង់សម្រាកនៅទីនេះបន្ទាប់ពីនោះទៅពួកគាត់ក៏បានទៅរៀបចំកន្លែងសម្រាកសាជាថ្មីរហូតដល់ព្រឹកឡើងពួកគាត់បានទៅមើលបរិវេណនោះក្នុងផ្ទះដែលពួកគាត់បានឃើញកັບពីម្សិលមិញពោពេញទៅដោយក្រុងឆ្អឹងខ្មោចមានឆ្អឹងមានលលាជាពិសេសនោះធំក្លិនស្អុយគួរឲ្យខ្ពើមខ្លាំងណាស់នៅជុំវិញដែលមានសួនច្បារមានដើមចេកនោះគឺសត្វតពោពេញកំណោឆ្អឹងមានទាំងឆ្អឹងសត្វមាននឹងឆ្អឹងមនុស្សរបស់ដែលបានឃើញកັບពីម្សិលមិញនេះដោយសារតែអំណាចនៃមន្តអាគមបំផន់ភ្នែករបស់ពពួកគ្រូធ្មប់និងខ្មោចព្រាយបិសាចតែប៉ុណ្ណោះក្រោយមកអ្នកទាំងអស់គ្នាក៏បានសោកស្ដាយដោយសារតែពួកគេមិនបានជឿសម្ដីរបស់លោកគ្រូដាវបន្ទាប់ពីនោះពួកគាត់ក៏ចាប់ផ្ដើមធ្វើដំណើរនិងយកសត្វក្របីទៅលក់ដល់គោដៅចំណែកឯទីកន្លែងនេះក៏ពុំមានរឿងហេតុកើតឡើងបន្តទៀតដែរដោយសារតែធ្មប់មួយគ្រួសារដែលមានពាក្យកណ្ដាលខ្លួនជាខ្មោចព្រាយបិសាចនោះត្រូវបានស្លាប់ដោយសារតែលោកគ្រូដាវតែទោះជាយ៉ាងនេះក្តីក៏នៅតែមិនទាន់មានអ្នកណាហ៊ានធ្វើដំណើរកាត់តាមនេះដែរគឺមានតែដង្ខៅរត់តែប៉ុណ្ណោះដែលហ៊ានជួញដូរគោក្របីតាមផ្លូវនេះចំណែកឯលោកដង្ខៅរត់គាត់ក៏បានជួលលោកគ្រូដាវឲ្យនៅជាមួយនឹងគាត់តាមការពៀគាត់ឲ្យរកស៊ីជាមួយនឹងគាត់រហូតតទៅលោកគ្រូដាវគាត់ក៏បានយល់ព្រមក្រោយមកពួកគេទាំងអស់គ្នាក៏បានសហការយកសត្វគោក្របីលក់នៅតំបន់ផ្សេងៗដែលពោពេញទៅដោយគ្រោះថ្នាក់នោះពួកគេលក់ចំណេញបានច្រើនខ្លាំងណាស់ដោយសារតែតំបន់គ្រោះថ្នាក់យ៉ាងណាក៏ដោយក៏លោកគ្រូដាវអាចកំចាត់ពពួកខ្មោចព្រាយបិសាចជួយទៅដល់អ្នកដង្ខៅទាំងអស់នេះបានដែរក៏ប៉ុន្តែយូរយូរទៅក្រុមដង្ខៅក៏ចាប់ផ្ដើមចាស់អស់តែលោកគ្រូដាវមិនព្រមចាស់នឹងគេដូចឯងនោះទេគាត់នៅតែស្អាតហាក់ដូចជាកំឡោះដែលទើបតែមានអាយុប្រហែលជា24 25ឆ្នាំដដែលក្រោយមកគេក៏បានដាក់ឈ្មោះលោកគ្រូដាវថាលោកគ្រូជីវិតអមតៈដោយសារតែគាត់មានមន្តអាគមខ្លាំងនិងគាត់មិនចេះចាស់ភាពល្បីល្បាញរបស់គាត់កាន់តែខ្លាំងក្លាឡើងតែតាមពិតទៅមនុស្សយើងគ្មានណាអមតៈនោះទេគ្រាន់តែលោកគ្រូដាវប្រហែលជាគាត់ធ្លាប់បានហូបផ្លែឈើអ្វីមួយដែលជារបស់ទឹបដែលជារបស់យកមកពីទីកន្លែងឆ្ងាយទើបធ្វើឲ្យគាត់មិនងាយចាស់តែទីបំផុតគាត់ក៏ប្រហែលជាស្លាប់ដូចជាគេដូចជាឯងនឹងដែរគ្រាន់តែគាត់យូរស្លាប់ជាងគេបន្តិចតែប៉ុណ្ណោះចំពោះផ្លែឈើទឹបនេះកាលពីសម័យព្រះព្រះអង្គក៏ធ្លាប់សម្ដែងថានៅទឹកដីរបស់វាមានអាកប្រែតមានផ្លែឈើល្អៗសត្វតែជាផ្លែឈើទឹបដើមស្វាយទឹបមួយបានទម្លាក់ផ្លែរហូតចូលមកដល់ឋានមនុស្សក្រោយមកគេក៏បានរើសផ្លែស្វាយទឹបនេះយកទៅថ្វាយដល់ស្ដេចស្ដេចក៏បានឲ្យទៅអាមាត្យម្នាក់ភ្លួកអាមាត្យនោះមានសក់ល្បាយអាចខ្លាមានចំណាស់ខ្ទង់ប្រហែលជា50-60ឆ្នាំក៏ប៉ុន្តែនៅពេលដែលគាត់បានហូបស្វាយនោះហើយស្បែករបស់គាត់តឹងណែនហើយក៏ស្រាប់តែប្រែខ្លាយមកជាមនុស្សពេញកំឡោះមានរូបរាងសង្ហាដូចជាកាលពីមុនវិញនៅពេលនោះព្រះរាជគាត់ក៏បានសោយស្វាយនោះដែរធ្វើឲ្យគាត់មានកម្លាំងមាំទាំព្រះរាជមានវ័យចាស់ក៏បានប្រែខ្លាយមកជាកំឡោះដូចជាកាលនៅពីក្មេងនេះហើយដោយសារតែអំណាចនៃផ្លែឈើទឹបដែលបានមកពីតំបន់វិមានអកប្រែតតាមមើលទៅប្រហែលជាលោកគ្រូដាវបានហូបផ្លែឈើប្រភេទនេះហើយទើបធ្វើឲ្យគាត់នៅមានវ័យក្មេងមិនងាយចាស់ដូចមនុស្សធម្មតាចំណែកសាច់រឿងមួយនេះខ្ញុំបាទក៏សូមឲ្យចាប់តែត្រឹមនេះផងដែរ
វាមានអត្ថន័យអប់រំថាពេលខ្លះស្ដាប់ច្រើននិយាយតិចវាកាន់តែមានផលប្រយោជន៍ដល់យើងហើយសម្ដីអ្នកប្រាជ្ញសម្ដីអ្នកចេះអ្នកដឹងគេមិនដាចង់ឲ្យយើងខ្លាចជាមនុស្សអាក្រក់នោះទេដូច្នេះហើយបើសិនជាយើងមិនចេះអ្វីសោះយើងស្ដាប់គេធ្វើតាមគេទៅដើម្បីកុំឲ្យស្លាប់ដូចជាបរិសុទ្ធ4នាក់ត្រូវស្លាប់ដោយសារតែខ្មោចព្រាយបិសាចនោះឯងខ្ញុំបាទសូមអរគុណចំពោះការគាំទ្រសូមអភ័យទោសចំពោះកំហុសខុសឆ្គងបើសិនជាខ្ញុំនិយាយទៅមានពាក្យពេចន៍ណាមិនសមរម្យនោះក៏សូមអធិស្ឋានចំពោះខ្ញុំផងបាទម្យ៉ាងទៀតសូមបញ្ជាក់ថាសាច់រឿងនេះគ្រាន់តែជាសាច់រឿងចងក្រងនិពន្ធឡើងតែប៉ុណ្ណោះពុំមែនជាសាច់រឿងកើតឡើងពិតៗប្រកបទាំងអស់នោះទេសូមអរគុណ។